ភ្លេងហ្នឹងណាមកមើលយើងតាមពិនម្ដងតាមហើយមកទៅមើលទាំងហ្នឹងហ៎តាមពិនខ្លាចយើងមិនណាត់ Hello តាមពិនក៏ជុំញោមដែរចានាំព្រៃមកធ្វើបានកសសអ្នកទាំងអស់គ្នាព្រៃទេមកមីនីចាឆ្ងល់មិនបងក៏និយាយថាព្រៃព្រៃតែបងបែកកាមេរ៉ាមករញោមហ្នឹងស្ទៀងរហូតច្បាប់ព្រៃមែនខ្ញុំព្រៃហ្នឹងហ៎ព្រៃពីណាហ្នឹងយើងត្រូវទទួលស្គាល់ថាយើងព្រៃចាបងប្អូនទាំងអស់គ្នាតបីថាយើងលាបមូឈីមិនក្តៅគ្នាព្រៃដែរហ្នឹងបងប្អូនតែព្រៃស្អាតព្រៃស្អាតព្រៃគេប្រែកលាហើយថ្ងៃមុនរីផាសទៅរីវាយស្មានតែខ្មោចខ្មោចនឹករស់ថាខ្មោចណាស់ស្អាតចឹងហ៎ពូអើតែបើសុំទៅខ្ញុំនិយាយលេងទេស្អាតនៅទីអានេះនិយាយលេងបែបអញ្ចឹងហ្នឹងបែកមាត់ច្រើនទេតាម្សិលមិញមានអបអមួយហ្នឹងវាមានអារម្មណ៍ថាបងប្អូនឥឡូវមនុស្សឥឡូវចម្លែកបងប្អូនចាដោយសារថាអ្នកខ្លះគាត់មានដៃទៅគាត់ទៅខមមិនគេអញ្ចឹងប៉ុន្តែបើយើងទៅស្គាល់មនុស្សហ្នឹងមែនតើមិនដឹងថាមនុស្សហ្នឹងពេលខ្លះមនុស្សហ្នឹងដោយអត់គ្រប់មកទេតិចមានអារម្មណ៍ថាអត់គ្រប់អត់គ្រប់មកទេតែទៅសេះអសរសាហាវណានិយាយរំទៅអត់គ្រប់មែនតែចូលចិត្តវាយប្រហាគេដែរខ្ញុំនិយាយអញ្ចឹងទៅសេះវាយប្រហាគេសាហាវហើយណាគេអត់ព្រមគាត់អត់ព្រមដោយថាអត់ព្រមមើលសំណឹងគឺចប់ហើយចាអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាចូលមកជួយឆ្នាំមួយខ្ញុំមកធ្វើបានបោះសសរឲ្យក្រុមការងាររបស់ខ្ញុំដោយសារអីពួកយើងបងអាហ្នឹងដូចអាសរងដូចអាសរងរត់ណាអាសរងពេទ្យបងប្អូនអាសរងពេទ្យខ្ញុំមកធ្វើនៅចិត្តនេះនៅចិត្តអីគេនៅចិត្តទួលបង្រោចាអាសរងពេទ្យបងប្អូនពេលយើងមានអាហ្នឹងទៅស្រួលដែរទៅពេទ្យទៅអីចឹងណាហ្នឹងអាសរងពេទ្យដូចនៅស្រុកគេចឹងនៅសកេគេធ្វើអញ្ចឹងមានអាសរងហ្នឹងហើយហើយដាក់មួយឈីមួយឈីអឺយើងក្ហមចិត្តតិចមកឲ្យវាស៊ីមួយអាវពួកអីអាវយើងក្ហមខ្លាំងណាស់តែអាវស្អាតមែនតើអឺមានទៀត10អញទិញ10 10អាវឲ្យទៅអូនស្អាតមួយហ្នឹងគេមិនសឹងថាគេមិនចង់ពាក់ផងពាក់អត់នោះចង់ធ្វើពាក់ផងនងហើយຕົកនៅទូចាម្ដាយពាក់ឲ្យម្ដាយទិញយកពាក់អត់ព្រមពាក់ទេសម្រាប់បងប្អូនយើងដែលដូចថាចង់មកធ្វើចាអ្នកដែលចង់មកធ្វើឲ្យហើយទៅបងប្អូនយើងសំណុកយើងទៅពេទ្យទៅអីចឹងណាដូចថាឥឡូវយើងអស់3,000ចាគឺខាងបោះសសរហ្នឹងគេចាញ់លុយឲ្យយើងច្រើនគួរសមដែរឥឡូវយើងមកតន់ដឹងគោលការណ៍គេមិនខ្ចណាបន្តដឹងអញ្ចឹងដឹងថាបើយើងមានបានបោះសសរវាល្អអញ្ចឹងណាពួកខ្ញុំនាំគ្នាមកធ្វើហើយនេះចាអូនអ្នកណាក៏ត្រូវចូលពេទ្យដែរបងប្អូនមិនមែនថាធ្វើអាហ្នឹងហៅទៅតាក់ទាញពេទ្យទេមែននេះទោះបីយើងមិនធ្វើក៏យើងនៅតាក់ទាញពេទ្យដែរដែរមើលអាម៉ឺនណាកាលទៅដេកកាលម៉ែតអស់10,000ណាចាអស់10,000ចាអឺទៅធ្វើនៅណាបងនេះបងមកធ្វើនៅខណ្ឌសាខាខណ្ឌអង្កោសាខាខណ្ឌអង្កោអូនតែក្ដីអាចមកអត់នៅភូមិអើតែក្ដីមកអត់តែក្ដីអូមនុស្សច្រើនណាបងប្អូនចាំមនុស្សច្រើននេះនិយាយទៅមកនេះមកធ្វើចាំបងប្អូនយើងគិតពីសុខភាពយើងគិតពីលុយកាក់យើងដែរដោយសារអីអើបងបើសិនបងប្អូនមកធ្វើអាហ្នឹងវាជួយចាក់ទី1យើងពេលយើងទៅប៉ែតទៅវាអស់លុយតិចចាទី2ទៀតយើងវាមានអាបានតនីសុខភាពចឹងយើងល្អទៅហើយយើងកើតជំងឺអីម្យ៉ាងដែលយើងមិនអាចព្យាបាលទៅឬមកព្យាបាលអស់លុយច្រើននេះចឹងយើងអាចព្យាបាលបានចឹងណាអឺមកមកហើយមាននេះនៅមានឡូខេសិននៅបងហើយមានដាក់ឲ្យនៅ
ចឹងបងប្អូនគឺថាយើងអាចធ្វើបានក៏ធ្វើទៅណាបងប្អូនណាដោយសារខ្ញុំអឺចង់មកធ្វើយូរហើយតែដោយសារតាខ្ញុំហ្នឹងវារវល់ចាដល់ពេលរវល់ទៅយើងក៏មិនបានមកទៅបើតាំងក៏ពិតត្រូវមកហ្នឹងវាល្អហើយបងប្អូនអើយគឺការពារសុខភាពចាសុខភាពយើងវាសំខាន់ណាស់រាល់ថ្ងៃហូបចុកស្នាក់នៅគឺថាត្រូវតែមានអនាម័យហូបចុកស្នាក់នៅគឺត្រូវតែមានអនាម័យហើយឥឡូវចូលដល់ខែនេះវាក្តៅហើយឥឡូវភ្លៀងមានតតែភ្លៀងមកមេភ្លៀងមកមេហើយដូចយើងប្រផលដីអញ្ចឹងប្រផលដីប្រផលដីអឺនោះណាគេដាក់ collection ឲ្យផ្ទះដីតិចចង់និយាយថាអឺប្រផលដីមកអញ្ចឹងទៅវាក្តៅដល់ពេលក្តៅទៅធ្វើឲ្យមនុស្សហ្នឹងទាំងខ្ញុំទាំងគេហ្នឹងគឺវាកើតផ្ដាសាយចាកើតគ្រុនក្តៅផ្ដាសាយអញ្ចឹងទៅជំងឺផ្សេងផ្សេងបងប្អូនជាពិសេសទៀតអ្នកដែលមានបញ្ហាដូចថាស្បែកអញ្ចឹងស្បែកឆាប់អាលែកស៊ីអញ្ចឹងអញ្ចឹងវាដល់ពេលយើងវាផលដីអញ្ចឹងថាអានោះដូចមេរោគអញ្ចឹងណាទឹកភ្លៀងហ្នឹងគឺទឹកមេរោគទេទឹកភ្លៀងហ្នឹងវាធម្មតាវាធ្លាក់មកពីលើមេឃមែនប៉ុន្តែវាជាទឹកភ្លៀងមេរោគទេអញ្ចឹងវាកក់កំណកហ្នឹងយូរហើយដល់ពេលវាធ្លាក់មកជន់ជាមួយនឹងដីដាក់នឹងដីហ្នឹងមកដល់អញ្ចឹងវាផលមេរោគអញ្ចឹងអ្នកណាដែលអាឡែកស៊ីស្បែកគឺថាដាក់ប៉ះស្បែកទៅគឺអាលត់ហ្មងចាគឺរលាកហ្មងគឺរមាស់កើតកមអញ្ចឹងណាចឹងបានបងប្អូនទៅណាមកណាប្រើលេការពារកដៅថ្ងៃផងពាក់មួកពាក់ម៉ាស់ចាឬមកក៏ពាក់វ៉ែនតាអីចឹងទៅចាថ្ងៃនេះរ៉ាឆេន C3 មជុលទាំងព្រឹកអើល្អព្រាយណាម៉ែលយម៉ែម៉ែយកកូនទៅបងកូនព្រាយក៏ដៃមកមួយពួកម៉ែតោះក៏ដៃខ្លាចជាព្រាយដែរអាចារ្យណានៅណាកូនអឺចោះឯកសារព្រាយសូមគម្រប់សូមគោរពលោកសវណ្ណអើយសួស្តីនិយាយទៅបងប្អូនខ្ញុំមកធ្វើហ្នឹងដោយសារខ្ញុំដឹងតាមគេដែរកាលហ្នឹងជំនាន់ហ្នឹងគឺប៉ែតដែលខ្ញុំមកធ្វើហ្មងបងឯងគ្នាបងប្អូនមកឯងច្រើនអញ្ចឹងបងឯងទៅធ្វើបានបោះសសរទៅបងបានបោះសសរអត្ថប្រយោជន៍ខ្លាំងណាបងអាហ្នឹងស្មើនឹងអាសរងជីវិតដែរហ៎បានស្មើនឹងអាសរងជីវិតយើងដែរដល់អូនឯងទិញមានយូឡៃអញ្ចឹងអូនឯងទិញមានយូឡៃអញ្ចឹងគឺអូនឯងបានអាហ្នឹងការពាររហូតការពាររហូតហ្នឹងហើយធ្វើឲ្យព្រាយទៀតបងថាព្រាយក៏ធ្វើដែរអូនខ្ញុំថាឡើយមនុស្សអូនអ្នកព្រាយក្នុងឡាននេះមានព្រាយម៉ៅចាព្រាយសៀងហើយនឹងព្រាយទេវីចាហើយនឹងព្រាយម៉ាអ្នកទៅនៅក្នុងនោះបងប្អូនបងបញ្ញាបញ្ញាមិនធម្មតាអត់ទេបងអញទេវតាទេវតាដឹកព្រាយហើយអញនឹងកូនទេវតាប្រពន្ធទេវតាតែប្តីទេវតាប្រពន្ធទេវតាឯងអើមែនទេខ្ញុំនិយាយចឹងណាជីវិតតែការបោះសសរចិញ្ចឹមខ្លួនឯងឡើងរស់អាហ្នឹងចានិយាយទៅកូនបោះសសរហ្នឹងតិចច្រឡំថាបានក្រីក្របានក្រីក្រផ្សេងបានបោះសសរផ្សេងបានបោះសសរហ្នឹងគឺជាបានសុខភាពហ៎បានសុខភាពហ៎បើយើងមែនតែនទៅគឺយើងចង់និយាយថាយើងធ្វើបានបោះសសរហ្នឹងគឺធ្វើបានសុខភាពហ្នឹងហើយធ្វើបានសុខភាពបានអាសរងពេទ្យអាសរងពេទ្យដូចនៅស្រុកគេក៏គេធ្វើដែរអាសរងពេទ្យងាប់បើសិនជាឧទាហរណ៍ថានៅស្រុកគេណាបងប្អូនបើស្អត់មានអាសរងពេទ្យវិញងាប់ហើយខ្ញុំប្រាប់បងប្អូនខ្វះឈឺថ្មិញមកគ្រប់10000ឯណោះហ្នឹងអូយកើតទេនិយាយមែនចាតោះបងទៅលេងនៅតុលាការហួបងហេបងសុបាយណាស់អូយអូនឯងទៅចុះបើបងអត់ទៅទេព្រោះថាជាលក្ខណៈមួយថាតុលាការហ្នឹងបងចូលឆ្អែតអូនអើយអើតលាកាយនឹងគុកនឹងគឺបងចូលឆ្អែតទៅបើចូលឆ្អែតមិនសសបទេបសសទៅសសបយី
សាសាបងសាសាបងសាសាបងនំព្រៃណាព្រៃម៉ៅព្រៃទេវីព្រៃអាព្រៃអាកំសៀងអាព្រៃព្រៃមកទេឡាព្រៃអាភក្តីខាត់មកទេឡាហើយនៅខាងក្នុងនោះពុនលោកគ្រូមួយដែរពុនលោកគ្រូព្រៃចាតិចទៀតតិចទៀតអាឯងក៏ធ្វើដែរអានេះអាលីមកធ្វើអត់បានអត់ធ្វើអត់បានទេដោយការមើលអញ្ចឹងទៅប៉ែតឥឡូវអស់ហ្មងទៅប៉ែតកាលនោះអស់10000ណាអស់10000ជាងហ៎បងប្អូនប៉ុន្តែបងប្អូនបើសិនជាឧទាហរណ៍តែយើងមានបានបសសគឺយើងអស់លុយតិចមែនតើបងប្អូនអស់លុយតិចខ្លាំងមែនតើខ្ញុំមិនមែនប្រកាសហែក៏បសសមិនជួយខ្ញុំដែរប៉ុន្តែអានេះវាបោះបេឡាជាតិទេបងប្អូននេះចាលើកជិះមើលឥឡូវជិះមើលខ្ញុំដាក់បងប្អូនមើលនេះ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 បងប្អូនមើលមើលចំឈប់នេះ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 បងប្អូនឃើញទេបងប្អូនឃើញអញអត់ឃើញហ្នឹងនេះបងប្អូនឃើញទេឃើញទេនេះបេឡាជាតិបេឡាជាតិសន្តិសុខសង្គមនេះឃើញទេបសសខ្ញុំធ្វើនៅសាខាខណ្ឌដង្កោបងប្អូនខ្ញុំធ្វើនៅខណ្ឌដង្កោខ្ញុំធ្វើនៅខណ្ឌដង្កោបងប្អូននៅខណ្ឌណាទៅធ្វើនៅហ្នឹងគឺមានតាបងប្អូនគឺមានណាចាអឺមែនភក្តីអឺភក្តីអត់ទេមីលីអញចង់និយាយថាចាំឥឡូវអញធ្វើហើយនេះបែបបត់យ៉ាងម៉េចអញឲ្យមីយាយម៉ៅនាំមកយើងកាន់តែអតញ្ញាណបានមកទាំងកូនហើយទាំងអីហ្នឹងមកធ្វើទាំងអស់មករ៉ាឆែនព្រាយដែរមែនអើរ៉ាឆែនកូនព្រាយហីកូនអឯងមិនព្រាយចុះកូនឯងមិនព្រាយដែរចឹងនិយាយចឹងចាខ្ញុំចង់ប្រាប់បងប្អូនមួយចង់ប្រាប់តាចែចង់ប្រាប់ថានៅពេលដែលបងប្អូនមានបញ្ហាសុខភាពបងប្អូនត្រូវទៅរត់ទៅពេទ្យហើយបើសិនពេទ្យឧទាហរណ៍ថាឥឡូវពេទ្យចាពេទ្យអស់លុយច្រើនយើងល្អថាអស់ច្រើនអញ្ចឹងយើងធ្វើបានបោះសសរនឹងទៅវាមិនធូរចាអាស្រង់ពេទ្យអាហ្នឹងអាស្រង់ពេទ្យហ្នឹងណាមិនមែនបានក្រីក្រទេបានក្រីក្រផ្សេងអ្នកខ្លះច្រឡំហ่าយល់ច្រឡំថាបានបោះសសរហ្នឹងគឺជាបានអ្នកក្រីក្រតាមពិតអត់ទេបងប្អូនអាស្រង់ពេទ្យចាអាស្រង់ពេទ្យបើពួកខ្ញុំអ្នកធ្វើការរស់ស៊ីគឺសិតតែមានអាស្រង់ជីវិតទៀតចាមានអាស្រង់ជីវិតមានអាស្រង់ផ្ទះអាស្រង់ឡានអាស្រង់ការងារចាអឺធ្វើដូចជាអស់លុយទេមកជុំសិនសួរអ្នកធ្វើសិនតិចទៀតចាំបងប្រាប់ថាអស់អីខ្លះប៉ុន្តែដូចអត់មានអស់លុយទេអូនអាទេវីទេវីឲ្យហាយទៅឲ្យទៅឲ្យទៅសួរបងឲ្យមើលធ្វើហ្នឹងពេលធ្វើហ្នឹងគឺអស់លុយអត់ហើយបើខែបងប្រហែលតើ16000មួយខែដូចជា16000អូនមួយខែហ្នឹងហើយមួយខែ16000ចាមួយខែ16000ចាំអត់បងចង់ប្រាប់ថាបើអ្នករស់ស៊ីវិញបងប្អូនគេមានតាំងពីអាស្រង់ជីវិតអាស្រង់ជីវិតអាស្រង់ឡានអាស្រង់កិច្ចការងាររបស់យើងហ្នឹងបើថាយើងមានបើករោងចក្រអាស្រង់រោងចក្រអាហ្នឹងអគិភ័យដូចខ្ញុំហ្មងឯងអាស្រង់ផ្ទះក៏ខ្ញុំមានដែរអាស្រង់ផ្ទះចាអាស្រង់អគិភ័យបងប្អូនចាឡានអាស្រង់ឡានអាស្រង់ផ្ទះអាស្រង់ជីវិតអាស្រង់មុខរបររស់ស៊ីចាហើយក៏ឥឡូវហ្នឹងគឺយើងមានបានប៉ែតមួយទៀតចាបោះសសរហ្នឹងគឺជាបានប៉ែតបងប្អូនទៅធ្វើទៅអត់ខកទេហើយបើបងប្អូនមកកាត់មុនកាត់ជាប់កុំភ្លេចផលិតផលមូឈីមាន8មុខអ្នកទាំងអស់គ្នាចាមានតាំងពីសរោមចាសរោមមាន2មុខដើម្បីបងប្អូនជ្រើសរើសសម្រាប់ប្រភេទមុខស្ងួតខ្លាំងនិងមុខមានខ្លាញ់ចាមុខដែលមានជាប់មានមុនក៏ទួលលំហអាចរុយសរោមរបស់កូរ៉េចារបស់មូឈី158ហើយបងប្អូនត្រូវទៅណាមកណាត្រូវប្រើលេការពារកម្ដៅថ្ងៃចាការពារបាន8ម៉ោងអ្នកទាំងអស់គ្នាលាបទៅជ
ជួយការពារមុខយើងកុំឲ្យអាថ្ងៃហ្នឹងវាធ្វើឲ្យមុខយើងហ្នឹងប្រេះឬមួយក៏ក្តៅពេកទៅជាកើតជន់កើតមុនកើតអាចរុយចាបងប្អូន148ដុល្លារចាបងចាំនៅក្នុងផងខ្ញុំយកអញ្ចែទៅដែរអើអូខេមកមក15600កូនក្មេងមួយខែបងអូមីសជាតិគាត់ប្រាប់ហ្នឹងចាចាអឺតោះអូខេតោះអូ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 ណែបងចាំខ្ញុំអូខេដំបងយើងបងឲ្យគេប្រហែលដែរបងដូចអត់បាំងហីហើយទៅសួរបងហើយតិចមើលទេវិញហើយហើយទៅសួរគាត់ទៅសួរបងកំពុងអនឡាញឲ្យគេមើលយើងប្រាប់ឲ្យគេដឹងអ្នកខ្លះគ្នាចង់មើលគ្នាចង់ដឹងហ៎តិចច្រឡំបសសហ្នឹងបានក្រៃក្រមមិនមែនទេអ្នកទាំងអស់គ្នាចាបសសហ្នឹងគឺបានពេតចាអាសរងពេតអ្នកទាំងអស់គ្នាអាសរងពេតខ្ញុំឲ្យបងប្អូនខ្ញុំទៅសួរសិនចាខ្ញុំឲ្យបងប្អូនខ្ញុំទៅសួរសិនបងប្អូនចាដំបងយើងបងឲ្យគេមិនដែរបងចាំតិចអូនបងឲ្យគាត់នេះឲ្យឲ្យបងប្អូនបងទៅសួរកាលមកអាមេរិកខ្ញុំចាំបងអូយអូនសម្លាញ់ស្រស់ទេបងចិត្តទៅអូនឆ្នាំ2026អីហ្នឹងបងកាងារបងឲ្យហើយសិនទៅពេលធ្វើមិនអស់លុយទេអូនអ្នកមីសុជាតិគាត់ប្រហែលជាគាត់អ្នកធ្វើការងារខាងហ្នឹងឯងចាមីសុជាតិហ្នឹងឯងអត់អស់លុយទេបងប្អូនចាអត់អស់លុយទេចាបសសអ្នកខ្លះគាត់ច្រឡំបសសហ្នឹងយកបសសហ្នឹងមកលេងសើចតាមពិតអត់ទេបងប្អូនពាក្យថាបសសហ្នឹងគឺនេះបងប្អូនចាគឺបេឡាជាតិសន្តិសុខសង្គមចានឹងគឺគាត់ធ្វើអាសរងជីវិតមិនមែនអាសរងជីវិតអាសរងចាអត់អស់ទេនឹងអត់អស់លុយទេហ្នឹងហើយអាសរងសុខភាពបងប្អូនអាសរងពេទ្យចាអាសរងពេទ្យអ្នកខ្លះគាត់យល់ថាបសសនឹងជាបានក្រីក្រមែនទេបងប្អូនណាចាមែនទេមកចូលមកក្តៅហ่ะចាបានបសសនឹងគឺជាបេឡាជាតិចាសន្តិសុខសង្គមបងប្អូនទាំងអស់គ្នាចាអញ្ចឹងបើសិនជាបងប្អូនចង់មកធ្វើទៅតាមខណ្ឌបងប្អូននៅមួយមួយហ្នឹងគេមានណៃចាប្របេឡាជាតិបងប្អូនហើយបានអ្នកអូនបានទៅពេទ្យណាខ្លះយើងទៅពេទ្យណាខ្លះបានដឹងអាពេទ្យរដ្ឋបាទពេទ្យរដ្ឋមានពេទ្យចាពេទ្យកាឡាម៉ែតពេទ្យរុស៊ីហ្នឹងហើយអូល្អណាស់បងប្អូនអើយចានៅស្រុកគេក៏ចឹងដែរបងប្អូននៅពេលដែលយើងមានបញ្ហាបានរដ្ឋគេជួយយើងណាចាបានរដ្ឋគេជួយយើងខ្ញុំណានេះអឺការងារហ្នឹងគេអត់មានជួយខ្ញុំអាខ្ញុំផ្សាយតែខ្ញុំនាំបងប្អូនខ្ញុំមកធ្វើចឹងហ្មងដោយសារខ្ញុំនឹកឃើញថាបើកាលណាខ្ញុំអត់នាំមកធ្វើទេគឺនៅមួយថ្ងៃទៅជាមួយថ្ងៃទៅជាមួយថ្ងៃហើយសុខភាពពួកយើងមិនមែននៅល្អជារហូតទេណាបងប្អូនថ្ងៃខ្លះទៅក៏ថ្ងៃខ្លះទៅក៏ឈឺអាចនិយាយបានថាថ្ងៃណាមួយយើងនឹងធ្លាក់ខ្លួនឈឺអស់លុយច្រើនអីចឹងទៅបើស្អីយើងមានបានបសសហ្នឹងពេទ្យចារត់គេជួយចារត់គេជួយយើងដល់សារយើងទិញអាសរងនេះចានិយាយតែប្រាក់ខែរត់ទេអូចានិយាយតែប្រាក់ខែរត់ទេអូអូសម្រាប់តែប្រាក់ខែរត់ទេមែនមិនអត់យល់ដែរអឺអូខេអឺបង់លុយនៅថ្ងៃទី2ដល់ថ្ងៃទី15ចាចាគេយកឯកសារអីខ្លះបងអតសញ្ញាណប័ណ្ណទៅអតសញ្ញាណប័ណ្ណមិនបាច់លៀបមានលេបងប្អូនមានលេតោះក្នុងគ្រួសារអ្នកណាព្រៃខ្លះម្ដាយយូទាំងអស់អូនទាំងអស់អត់លុយទេចាយហើយយើងបង់អស់តែ17,000គឺកាត់ប្រាក់ខែយើងអូធ្វើនៅណាចាយបងធ្វើនៅខណ្ឌដង្កោមអូន
និយាយតែប្រាក់ខែរត់ទេអូអូខេអូខេម្ដាយមកកូនខ្លាញ់គួម៉ាស់ជាមួយទឹកមែនហ្នឹងហើយម៉ាស់មួយទឹកក៏បានអាឡូវេរ៉ាក៏បានដែរកូនបាទបងលុយរាល់ខែបសសហ្នឹងហើយហ្នឹងហើយបងលុយរាល់ខែចាបងត្រូវការឯកសារខ្លះអតញ្ញាបានតាពើតាអតញ្ញាបានមកបើកូនអូនឯងឧទាហរណ៍ធ្វើឲ្យក្មេងបើអត់មានអតញ្ញាបានបងគិតទេណាបើបាត់អតញ្ញាបានអីយើងយកឯកសារភ្ជាប់មកជាមួយបានគ្រូសាហើយនឹងសបុតកំណើតយើងមកទៅចាមានបងបងគិតថាអញ្ចឹងអានឹងបងគិតទេណាពួកអីបងអត់ដឹងថាគេត្រូវការឯកសារខ្លះពួកប្តីបងគាត់ទៅបាត់ហើយគាត់ទៅតម្រង់ជួរធ្វើបាត់ហើយអូនចាបងនៅអង្គុយឡាយសិនពួកអីយើងលក់មូឈីយើងត្រូវតឡាយបើអត់ឡាយតកើតទេអូនពួកនិយាយមែនតែនទៅអូនអើយរងថ្ងៃហ្នឹងគឺរស់ដោយសារមូឈីហ្នឹងណាបានណាអូនរងថ្ងៃហ្នឹងគឺអញ្ចឹងណារស់ដោយសារតមូឈីហ្នឹងគឺបានភាពច្រើតហ្មងចាអូគេបងខែអូនគេបងខែចាគេបងខែគេបងខែមួយខែបងម្ដងរៀងរាល់ថ្ងៃ2រហូតដល់ថ្ងៃ15អូនទៅណាវិញបងបងទៅធ្វើមកបងមកធ្វើបានបោះសសោអូនមិនបងថាឡាយនៅផ្ទះតាប៉ុន្តែឡើងអត់ទេចាអត់ទេចាអត់លុយគឺចប់ហើយមែនតែនទៅអូនមួយខែ16 17000អត់ស្មើនឹងវិយាយើងកន្លះកេះផងហ្នឹងមែនអត់មែនទេអត់ស្មើនឹងវិយាកន្លះកេះផងហ្នឹងចុះបើយើងហ៊ានចំណាយលុយទិញវិយាផឹកមួយថ្ងៃកន្លះកេះចុះយើងបានគ្រាន់បង់បោះសសមួយខែ17000ណាហេតុតែមិនយកមិនបង់ខ្ញុំពោះឆ្ងល់កន្លែងហ្នឹងនេះចាចំចាយទៅធ្វើហើយអើអញមកធ្វើហើយចាំហៃមកវែកក្រោយទៀតមកមួយមក្លីមួយអីហ៎មកយើងបាននឹងទៅពេទ្យយើងវាធូលុយធូលុយចាធូលុយបងប្អូនបានបោះសសវាមានអត្ថប្រយោជន៍តិចច្រឡំថាបានបោះសសនឹងបានក្រីក្រហ៎មិនមែនបានក្រីក្រហើយណាអ្នកទាំងអស់គ្នាចាគឺបានបោះសសគឺបានពេទ្យចាអាសរងពេទ្យបងប្អូនមានអានឹងល្អបងមែនតាអូនមិនមែនតែអ្នកធ្វើការរត់ទេអូនគឺគ្រប់បងប្អូនប្រជាពលរដ្ឋទាំងអស់អូនគាត់យូសាវីនគាត់តែគាត់ចូលមកនេះហ្នឹងហើយគឺគ្រប់ទាំងអស់បងប្អូនចាគាត់ចូលមកហើយនេះគាត់ប្រាប់ហើយមកខ្ញុំភីនមួយសិនគីឡូបងប្អូនយើងមិនគីឡូបងប្អូនយើងគាត់នេះអ៊ូចភីនអត់កើតទៀតអញបានបោះសសល្អណាគេអត់មានជួយខ្ញុំផ្សាយណាបងប្អូនប៉ុន្តែអារឿងហ្នឹងគឺរឿងរួមណារឿងប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នារឿងជាតិសាសន៍របស់យើងណាចឹងយើងត្រូវតែជួយផ្សព្វផ្សាយគ្នាបងប្អូនកុំយកអាពាក្យហ្នឹងមកលេងសើចណាបងប្អូនណាបានបោះសសហ្នឹងគឺជាអាសរងជីវិតចាធានារ៉ាប់រងមិនមែនអាយុជីវិតទេធានារ៉ាប់រងពេទ្យចាបានពេទ្យបងប្អូនបងទៅនៅពេលដែលយើងមានលុយអត់លុយអីយើងសំខាន់ជាងគេរាល់ថ្ងៃយើងរកស៊ីយើងຕົកផ្គត់ផ្គង់ទៅពេទ្យដែរដោយសារអីដោយសារតែយើងនឹងត្រូវឈឺចាត្រូវឈឺហើយម្នាក់អត់ឈឺអត់បានទេចាគឺកុំនិយាយថាខ្ញុំអត់ចេះឈឺអត់ទេមកភ្លាមឥឡូវហ្នឹងឯងរឿងជំងឺហ្នឹងខ្ញុំនិយាយមែនណាចានៅពេលដែលយើងបានធ្វើបានបោះសសនឹងទៅគឺជាបោះសសរបស់ពេទ្យចាល្អខ្លាំងបោះបានបោះសសរល្អខ្លាំងពេទ្យយកចិត្តទុកដាក់ណាស់អូនហើយមិនអស់លុយទៀតមែនតែននិយាយមែនចាកូនង៉ែតទៅមកកើតធ្វើដូចគ្នាដែរអូកូនង៉ែតទៅមកកើតក៏ធ្វើបានដែរឃើញអត់បងប្អូនឃើញទេចាចាមិនហើយខាត់សុខឃឹមមានបានតួនាទីក្នុងសមាគមអត់ទេបងអត់ទេបងនិយាយទៅ
តួនាទីក្នុងសមាគមហ្នឹងគេមានសមាជិកសមាជិកាគេហើយបងឧទាហរណ៍ថាឥឡូវខ្ញុំទៅឈរឈ្មោះសម្រាប់ខ្ញុំចောက်ជាប់ឆ្នោតអញ្ចឹងខ្ញុំមានសិទ្ធិរើសសមាជិកសមាជិកាខ្ញុំចូលផ្សេងផ្សេងគ្នាបងមិនបាច់រើសអ្នកសិល្បៈក៏បានដែរចាគេធ្វើអញ្ចឹងបងឥឡូវណាមួយទៀតខ្ញុំចង់ឲ្យបងប្អូនយើងកុំផ្ដោតទៅលើរឿងហ្នឹងពេកបងប្អូនចាកាលពីដើមឡើយមកខ្ញុំដូចជាមិនឃើញបងប្អូនយើងវល់វែករឿងហ្នឹងខ្លាំងទេតើតាឥឡូវវារៀងវល់វែករឿងសមាគមសិល្បៈហ្នឹងអញ្ចឹងខ្ញុំចង់និយាយថាបើមានល្អប៉ុន្តែសមាគមទុកជួយតែសម្រាប់អ្នកអត់អ្នកខ្សត់ទៅបានហើយយើងអ្នកធម្មតាយើងមិនបាច់ទេយើងរស់ស៊ីបែបយើងទៅហ្នឹងហើយយើងរស់ស៊ីតាមសមាហាជីវយើងទៅយើងមានអីធ្វើនឹងចង់កាលមុនយើងរស់បានចុះហេតុអីបានជាឥឡូវមិនក៏នាំគ្នាធ្វើដូចជាបកាច់បកិនសម្បើមែនខ្ញុំចង់និយាយចឹងបងប្អូនចាបាននឹងមានធ្វើតែភ្នំពេញមែនបងដូចជាចាំមើគេចូលមកឆ្លើយឥឡូវហើយមានបងប្អូនយើងអ្នកធ្វើការនៅបសសគាត់ចូលមកឆ្លើយឥឡូវនេះចានិយាយទៅបងប្អូនចាបើសិនជាបងប្អូនចង់ធ្វើមកធ្វើគ្រប់ខាត់គ្រប់ក្រងដែលយើងរស់នៅបងប្អូនចាយើងសួរគេនៅមន្ទីរពេទ្យយើងទៅមន្ទីរពេទ្យរដ្ឋយើងសួរគេបងកន្លែងធ្វើបានបសសនៅណាអញ្ចឹងទៅគឺដឹងហើយចាទៅកាន់តាអតញ្ញាបានយកទៅបើអត់មានអតញ្ញាបានទេចាសម្បត្តិកំណើតបងប្អូនចាសម្បត្តិកំណើតនឹងឲ្យចូលឆ្នាំជួបនៅប៉ោយប៉ែតហេឡូប៉ោយប៉ែតនឹងឲ្យអរគុណច្រើនហាយហេឡូចិញ្ចាំងនៅណាអូននៅណាគ្រប់ខាត់ក្រងអូនណបងបងក៏ចូលមកប្រាប់ឯនេះអ៊ុងអុយសាវិននេះហ្នឹងហើយគ្រប់ខាត់ក្រងបងប្អូនគ្រប់ខាត់ណបងហើយនេះបងអូនហើយដៃស្គរនេះក៏ចឹងដែរគាត់ប្រាប់ថាគ្រប់ខាត់គ្រប់ខាត់គ្រប់ក្រងទាំងអស់បងប្អូនចាទៅធ្វើទៅណាបងប្អូនណាយើងកុំខ្ជិលតែកាលណាយើងខ្ជិលយើងពិបាកអត់មានណាគេជួយយើងបានទេបងប្អូនអើយនៅស្រីកៅធ្វើនៅណានៅខណ្ឌស្រីកៅនឹងបងចានៅខណ្ឌស្រីកៅនឹងហ្មងបងខ្ញុំមានហើយតែមិនទាន់បានប្រើម្ដងសោះបងអីហើយចង់ប្រើមែនហាជីងចាំងហើយចង់ប្រើមែនអីអានឹងបានពេតសងហើយវាចង់ដេកពេតអីដេកពេតហ្នឹងមែនល្អជាតិហ្នឹងហើយមានហើយបងទៅអូនចេះតែបងទៅហ្នឹងហើយពួកវាសូកសួរនៅប្រសិទ្ធមើលនៅប្រសិទ្ធនៅខណ្ឌប្រៃភ្នៅយើងមានណាហ្នឹងហើយពួកវាសូកអូនៅខណ្ឌប្រៃភ្នៅយើងមានតាមខណ្ឌ24ខាត់ក្រុងប្រជាជនទាំងអស់អាចធ្វើបានគាត់ចេះគាត់ចូលមកប្រាប់ហើយទឹកវិសុទ្ធគាត់និយាយនាងសុភ័ក្ត្រាប្រុសអ្នកខាត់ខ្លះគាត់មានលុយឡើងមកបំពេញទេអត់ទេធ្វើគ្រប់ខាត់ក្រុងចាចង់ទៅធ្វើដែរបងមិនអូនហើយនៅម្ដុំផ្លូវវែងស្រេងហើយមកធ្វើនៅខណ្ឌអង្កោមកនេះបងនៅម្ដុំខណ្ឌអង្កោឥឡូវហ្នឹងនេះធ្វើណានេះអូនបងចាំមើលបងដាក់ឲ្យមើលនេះនេះបងប្អូនចាបេឡាជាតិសន្តិសុខសង្គមនេះបសសខណ្ឌអង្កោនេះសាខាខណ្ឌអង្កោបងប្អូនចាខណ្ឌអង្កោខ្ញុំមកនឹងដល់សារខ្ញុំតាមពិតខ្ញុំនៅស្ទឹងមានជ័យទេប៉ុន្តែមានជ័យនោះខណ្ឌមានជ័យឆ្ងាយពេកចឹងខ្ញុំមកធ្វើនៅខណ្ឌអង្កោហ្មងទៅជិតផ្ទះចាបងចាអញ្ចឹងណាអញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនថាពេលដែលបងប្អូនមានបញ្ហាបានដឹងថាតើវិធីដោះស្រាយវាត្រូវការសំខាន់កម្រិតណាចាឧទាហរណ៍ថាឥឡូវយើងពេលយើងអត់តន់ឈឺយើងអត់តន់ដឹងថាក្រែប៉ែតមានតម្លៃទេចាតទៅពេលយើងឈឺបានដឹងថាអូក្រែប៉ែតមានតម្លៃណាស់ចាហើយបើសិនជាយើងមានបញ្ហាសុខភាពចាទៅដឹងថាអូការដែលយើងហាត់ប្រាណហ្នឹងគឺសំខាន់ណាស់ការដែលយើងថែទាំសុខភាពហ្នឹងសំខាន់ណាស់ដល់អាមើលណាតាមពិតវាត្រូវងប់ទេបងប្អូននិយាយត្រង់ហ្មងវាត្រូវងប់ទេតែដោយសារតែថាវានឹងអត់ថែទាំសុខភាពវាតាំងពីក្មេងមកនិយាយមែនតើវាចេះផឹកតាំងពីនៅទូចអាមើលណាផឹកតាំងពី2 10 3 10ដល់អញ្ចឹងទៅបើមិនងាប់ទៅចម្លែកបានអាយុ40ហ្នឹងបានគ្រាន់បើហើយ
ខ្ញុំស្មាងាប់តាំងពី20ជាងហើយតាបើកម៉ូតូក៏លឿនដូចហោះងាមហើយណាជើងកាសាហាវជុលមន់ជុលខ្លាំងជាងគេលេងអាប៉ោងអត់តែលេងប៊ីដល់ពេលក្រោយមកពុកវាយពេកលេងលេងទៅចាដល់ពេលមកផឹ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 កហើយផឹកផឹកទៅតងាប់ឥឡូវងាប់បាត់មែនចាឯកសារមានតែតញ្ញាប័ណ្ណមកអូនបើអត់មានតញ្ញាប័ណ្ណហ្នឹងឯងយកឯកសារភ្ជាប់ដូចថាយើងមានបើយើងបាត់អតញ្ញាប័ណ្ណអីចឹងយើងយកប័ណ្ណគ្រួសារយើងយកសបត្តិកំណើតអីមកទៅចាមកកូនប្រើត្រូវប្រើអីក្នុងឈុតលេព្រោះកូនងាយនឹងប្រតិកម្មកូនឯងប្រើដាក់នៅគៀនគៀននេះសិនណាដបងដបងប្រើទាំងអស់នឹងទៅម៉ាស់ហ្នឹងហើយអឺម៉ាស់ហើយនឹងសាប៊ូលាងមុខអើលេលេយប់លេថ្ងៃហ្នឹងទៅប្រើទៅចាចាប្រើទៅកូនឥឡូវនេះគឺខ្ញុំកំពុងតែឡាយហ្នឹងគឺនៅមុខបោះសសរហ្នឹងហ្មងកន្លែងធ្វើបានបោះសសរហ្នឹងហ្មងអញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនម្ដងទៀតថាកុំឲ្យបងប្អូនយកអាពាក្យថាបោះសសរហ្នឹងមកប្រាប់ណាអើមកលេងសើចចាគឺបោះសសរហ្នឹងគឺជាបានពេទ្យចាបានយើងទៅពេទ្យចាឯកសារដែលភ្ជាប់មកធ្វើហ្នឹងគឺអតអតញ្ញាប័ណ្ណមកបានហើយបើអត់មានអតញ្ញាប័ណ្ណទេយកតាសបត្តិកំណើតមកបានហើយបងប្អូនហើយនឹងអត់អស់លុយទេដំបងឡាយគឺអត់អស់លុយទេណាបងប្អូនណាចាដំបងនេះគឺអត់អស់លុយទេយើងបង់មួយខែ10000ដូចជា16 17ហ្នឹងចាហាយសៃពៅសុខសប្បាយអូនចាបងចម្រើនខូចមែនម្ដាយហ្នឹងហើយខូចចាយនៅជាមួយបងសុភ័ស្មែនអត់ទេនៅជាមួយព្រាយនេះមើលព្រាយព្រាយសៀងព្រៃទេវីព្រៃម៉ៅនោះពុតលោកគ្រូចន្ទលីអត់ហ៊ានហៅព្រៃសារអ្នកមូឈីបងប្អូននោះមូឈីស្រីកែវចាចាម៉េចថ្ងៃហ្នឹងម៉េចបានឃើញមកធ្វើបានបោះសសខ្លាចឈឺអត់មានលុយមែនតាខ្លាចឈឺតអស់លុយច្រើនមែនអត់មានលុយទេគាត់ថាអស់លុយច្រើនចាតែអញ្ចឹងយើងកាត់បន្ថយបង់ពេទ្យដែរផ្នែកធំដែរនងហើយអើក្មេងខ្ញុំឈឺបងតែខ្ញុំមានបបពិសោធន៍ខាងនឹងតិចតិចដែរអូគាត់មកគាត់មានបានហ្នឹងហ៎ចាចាគាត់ជាមន្ត្រីឆ្នាំក្មេងខ្ញុំហ្នឹងគាត់មានបានហ្នឹងស្រាប់ហើយជួយកាត់បន្ថយបានច្រើនមែនទែនបងថាគាត់ជួយចឹងហ្នឹងអឺហើយត្រូវពុកក្មេងគាត់ហៀងជំងឺហៀងធ្ងន់ដែរបងប្អូនពេលចឹងទៅបានមួយភាកធំជួយជួយបានច្រើនមែនទែនជួយខ្លាំងហ្នឹងហើយអញ្ចឹងយើងមកធ្វើចឹងត្រូវហើយត្រឹមត្រូវត្រឹមត្រូវហើយបងចាចាអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនថាអញ្ចឹងបងប្អូនណាចានៅពេលដែលយើងខ្ញុំចង់ចូលទៅផុសឬមកក៏ខ្ញុំចង់ចូលទៅខមមិនអ្នកដែលគាត់យកពាក្យបោះសសនោះមកលេងសើចខ្ញុំចង់និយាយតាគាត់ថាបានបោះសសកន្លែងណាគេទិញ skin care ដូរមួយបានបោះសសអញ្ចឹងតាមពិតមែនទេបងប្អូនបានបោះសសនោះគឺជាបានពេទ្យចាយើងទិញតែដើម្បីយើងព្យាបាលជំងឺទៅអស់លុយវាតិចឬមកក៏អត់អស់លុយទេចាគេមើលយើងណាបងប្អូនចាដល់នេះអាសរងពេទ្យអញ្ចឹងនិយាយទៅធានារកធានារាប់រងតានីរ៉ាប់រងពេទ្យចាមិនមែនបានក្រីក្រទេបើបានក្រីក្រអានឹងគឺដាក់បានក្រីក្រចឹងហ្មងចាបានក្រីក្រគឺបានក្រីក្រហ្មងតែបើថាបានពេទ្យនេះគឺបោះសសចាបោះសសចាបោះសសនេះគឺបានពេទ្យណាបងប្អូនណាចាធ្វើដោយបេឡាជាតិចាបេឡាជាតិចាកម្ពុជាយើងហ្នឹងបេឡាចាអឺបេឡាសន្តិសុខសង្គមហ្នឹងហើយគឺគេធ្វើចាបងប្អូនអីច្រើនណាស់ណា17លានអ្នកគួសមដែរតាចាច្រើនចាបងប្អូនស្រាក្ហមពេញឡានហងសុយណាក្ហមពេញឡានហងសុយណាបងស្រីខ្ញុំងាប់ហើយចែមីអីកូកូលូលូនៅណាបើនិយាយពីថាដោតរហាសនាមនឹងហ្មងនិយាយមែនចែមីនៅណាអូន
នៅកានីអត់ដែរបានជួបអាលីងសុំមកតែម្ដងនៅណាពើពលឹងសឹងមានជ័យអូនទេវីខ្ជូតណាស់ធូមីតណាគេនឹងសង្ស័យហីអត់ទេមិនសង្ស័យឈ្មោះធូមីតទេធូមីតអូនហើយណាគេអូនណាសង្ស័យខ្ញុំឈ្មោះលេងរតនាអូយប៉ិនជាបើចាញ់មកចាញ់មាត់មែនឡើយអត់អីណាហើយម៉ៃញ៉ាត់អត់អីណាហើយអីទេម៉ៃញ៉ាត់តូស្គាល់ហ่ะបាននឹងចាប់ពីអាយុម៉ាត់តាំងពីកើតCTN យើងនឹងបងអូខេគាត់អូនចាតាំងពីកើតមកអូនបាននឹងគេធ្វើបានហើយបើសិនអូនឯងយកបាននឹងមកទិញមូឈីក៏តតរួចដែរអូនវាជួយព្យាបាលអូនឯងកើតចាមូឈីបងគឺត្រូវទិញលុយប្រើលុយសតអូនមូឈីមួយឈុត85ព្យាបាលមុនជួមកទូលមាស់អាចរុយបកកែស័ក្តិសិទ្ធបើបងប្អូនឈឺឡើងមុនជួមកទូលមាស់មករកមូឈីបងប្អូនណាតើបើបងប្អូនត្រូវការសុខភាពឈឺថ្លើមឈឺបំមាត់ឈឺគ្រឿងក្នុងកាពះពវៀនយើងហ្នឹងហើយក្នុងខ្លួនយើងត្រូវទៅរកពេទ្យត្រូវទៅរកពេទ្យបើសិនបងប្អូនអត់សូវសុខសบายទេអត់សូវមានលុយកាក់ច្រើនឬមកក៏មានលុយហើយតែចង់ប្រើបានបោសសរមកធ្វើមកនៅតាមចាសង្កាត់ខណ្ឌគ្រប់ខេត្តក្រុងនៃរាជធានីនេះភ្នំពេញនិងតាមបណ្ដាខេត្តនានាខ្ញុំផ្សាយនេះខ្ញុំអត់មានបានលុយមួយរៀលអីទេអត់មានផ្សាយពាណិជ្ជកម្មទេប៉ុន្តែខ្ញុំនិយាយដើម្បីឲ្យបងប្អូនយើងនឹងបានទៅធ្វើទៅវិធូទាំងអស់គ្នាចាដឹងទាំងអស់គ្នាបងប្អូនចានេះគឺជារឿងរួមណាចាគឺជារឿងរួមមិនមែនរឿងតែខ្ញុំម្នាក់ឯងទេហើយក៏មិនមែនរឿងផលចំណេញមកខ្ញុំដែរចាគឺផលចំណេញអ្នកទាំងអស់គ្នាហ្នឹងចាផលចំណេញអ្នកទាំងអស់គ្នាហ្នឹងខ្ញុំក៏បានផលចំណេញបងប្អូនក៏បានផលចំណេញថ្ងៃណាមួយខ្ញុំទៅពេទ្យខ្ញុំឈឺតើខ្ញុំឈឺធ្ងន់ខ្ញុំអីចឹងតើឬមួយក៏គ្រួក្នុងគ្រួសារខ្ញុំអ្នកណាមួយឈឺធ្ងន់អីចឹងតើយើងវាបានអាហ្នឹងឲ្យដូចអូនមិននិយាយសាខាមួយឈីស្អីកៅនិយាយថាឪពុកនឹងឈឺធ្ងន់ក៏ទៅបានបានបោសសរហ្នឹងឯណាបងប្អូនកុំអីហ្នឹងយើងពិបាកណាពិបាកខ្លាំងណាបងចាពិបាកខ្លាំងមែនទែនចាយើងអត់លុយអត់កាក់ផងហើយណាមួយសម័យឥឡូវនេះបើយើងគិតមែនទែនទៅបងប្អូនកុំស្ដាយលុយហ្នឹង10000 67000ក្នុងមួយខែហ្នឹងចា16 17000ចា16 17000រៀលដល់2ដុល្លារផងអាមិនដល់5ដុល្លារផងហើយយើងអាចហ៊ានចំណាយក្នុងមួយខែហើយបើវាវិញផឹកអត់មានស្ដាយសោះមួយថ្ងៃ3កេះអីបើណាហ្នឹងថាទៅដូចថាខ្លួនឯងទៅការប៉ាវពួកនេះផឹកឡើងអស់មកយក5កេះអីក៏មានដែរបងប្អូនពេលខ្លះសាច់ខ្លែមម៉ែអើយសំងសាម៉ុនម្ដងសា50ដុល្លារអីហ៎ចាហើយមិនមែនតាសាម៉ុននេះណាហើយបើកានពុកទៀតខ្ញុំហ៎ស្ដឹងមកជិះបងប្អូនឲ្យតែខ្ញុំស្រវឹងគឺខ្ញុំសន្ធ័យឌូបៃចូលខ្លួនហើយចាបាញ់លុយតអស់លីងពីកង់ហ្នឹងបងប្អូនចាតអស់លីងហ្មងសន្ធ័យឌូបៃចូលខ្លួនបងនៅប្រទេសមានជ័យឈឺទៅបាត់តំបងបងអស់លុយអត់បងមានអីឲ្យតាបានពេតហ្នឹងអូនបានបោះសសរនៅណាគេទួឲ្យតាពេតឲ្យតាពេតរត់អូនចាថ្ងៃមុនសៀ Wi-Fi គាត់តិចនេះសៀ Wi-Fi បងឲ្យគាត់តិចថ្ងៃមុនឃើញបងផុសថ្ងៃមុន7ទាំងអស់ថ្ងៃមុនឃើញគេផុសទិញផាសិនគ្រីមបានតើចែមូឈីក៏ទិញបានដែរអូអមតិអញដូចមិនសូវជាយល់មើលជប់សិនផុសទិញផាសិនគ្រីមបានតើចែមូឈីក៏ទិញបានដែរអូចង់និយាយបានទេតែមិនអត់យល់ដែរចាមូឈីទិញបានហ្នឹងអូនណាផាសិនគ្រីមក៏ទិញបានមូឈីក៏ទិញបានដែរបើ
ទិញបានអូនទិញបានអូទិញយកបានបោះសសរទៅទិញហ្នឹងមែនពីអូនកុំចិត្តថានិយាយទៅពេទ្យបានអត់អស់លុយអាយយកបានបោះសសរទៅទិញផាសិនគ្រីមហ្មងអត់យល់អត់ទេអូនអត់ទេកុំចិត្តថាជឿគេចិត្តថាថាតើឲ្យគេល្បីហ្នឹងហើយពីអស់ហ្នឹងមិនសមណាយកមកលេងសើចបងប្អូនគួរណាតែជួយផ្សព្វផ្សាយគ្នាណាបងប្អូនណាព្រោះអានេះវាសុខុមាលភាពដើម្បីជីវភាពរបស់ប្រជាពលរដ្ឋរបស់ខ្មែរយើងទូទៅចាហើយសម្រាប់បងប្អូនយើងដែលគាត់ចង់បាននៅការព្យាបាលជំងឺនៅក្រៅប្រទេសខ្ញុំមិនដឹងទេប៉ុន្តែសម្រាប់ពួកខ្ញុំវិញខ្ញុំនៅតែយល់ថាពេទ្យនៅក្នុងស្រុកគឺល្អចាទី1គឺយើងនៅចិត្តផ្ទះចាយើងមានញាតិមិត្តយើងមើលច្រើនបាទនៅស្រុកគេគេមិនឲ្យយើងចូលមើលច្រើនបងប្អូនចាសំខាន់អ្នកថែទាំបងប្អូននៅស្រុកខ្មែរយើងសំណាងណាយើងឈឺយើងអីមានញាតិមានមិត្តជុំចិត្តតែពេលនៅស្រុកគេអត់ទេបងប្អូនអើយម្នាក់តតល់នឹងឯងហើយជួកាម្នាក់ហ្នឹងគេអត់ឲ្យចូលមើលផងអ្នកជំងឺដេកនៅក្នុងសាលគេមានអ្នកជំងឺទូទៅអញ្ចឹងតែឯងណានៅក្រៅនេះដើរចុះដើរឡើងអញ្ចឹងទៅវិញអញ្ចឹងណាចាដូចគ្នាអូនអរគុណច្រើនដូចគ្នាបើដូចគ្នាអញ្ចឹងបានថានៅពេលដែលយើងទៅនៅស្រុកគេឬមកឯងស្រុកណាចាទីតាំងដែលបងប្អូនយើងរស់នៅបងប្អូនយើងដែលគាត់រស់នៅចាហ្នឹងបងប្អូនអាចចង់និយាយបានថាហ្នឹងបងប្អូនដឹងហើយដឹងថាតើស្រុកគេហ្នឹងវាមិនចាស្រុកគេវាមិនចាហើយស្រុកយើងហ្នឹងវាមិនតាមពិតស្រុកគេបងប្អូនរស់នៅព្រលឹមឡើងទៅធ្វើការបានអង្គុយគុយទាវឯណាបងប្អូនចាមានថាអូគុយទាវសិនអីអត់ទេទៅដល់ធ្វើការ8ម៉ោងដល់8ហើយ10ម៉ោងដល់10ហើយចា20ម៉ោងដល់20ហើយมันអាចនិយាយបានថាខ្ញុំសុំសម្រាកសិនអត់ទេចាយើងទៅធ្វើនៅណាបងធ្វើនៅគ្រប់កន្លែងអូនគ្រប់ខាត់ក្រុងក្នុងរាជធានីនេះភ្នំពេញទៅចាគឺយើងធ្វើបានគ្រប់ទីក្រុងក្រុមគ្រប់ក្រុងគ្រប់ខេត្តទាំងអស់អូនសម្លាញ់លើកលែងតើអូនឯងទិញមូឈីទិញពីផេកបងបាត់មុនបាត់ជាប់ទទួលលំមោះអាចរយទៅណាចាពីណាគេឥឡូវពីណាគេចុះណាគេដាក់នេះឲ្យវានៅដាក់ location ឲ្យណាបងបរិយាគេមកខ្ញុំដាក់ location ឲ្យវាជប់កុំតាន់អត់មាននេះទេអត់មានអាឡើងក្នុងនោះដូចមិនបរិយាហីហាដូចមិនបរិយាទេនេះហីហាបរិយាសុខសានបងបរិយាសុខសានណោះដឹងដែរមកដល់ដឹងថាឃើញផ្លាកាទៀវឆ្ងាញ់ចូលលីនលីនអីគេប្រកាទៀវឆ្ងាញ់មែនសិនអូខេមានចាមានអូនេះគាត់នឹងខាងធ្វើការនៅខាងបសសហ្នឹងហើយនេះចាឲ្យតែមានដៃគូសហការជាមួយចាបសសត្រឹមត្រូវបងត្រឹមត្រូវអរគុណអឺខ្ញុំដាក់ខាប់សិនហ្នឹងឲ្យបងប្អូនចូលមើលតែហ្មងនាំព្រាយមកធ្វើបានបសសហ្នឹងគេសួរគ្រប់គ្នាចាំបងព្រាយធ្វើបានឲ្យព្រាយធ្វើបានបើទេវតាអ្នកដឹកមកហ្នឹងយ៉ាសទេវតាបានបើពីហ្នឹងរូបរាងជាមនុស្សដែរត្រឹមត្រូវចរិតពួកហ្នឹងសុចរិតព្រាយចរិតព្រាយហ្នឹងហើយគឺថាហៅកំដរអត់ហ៊ានកំដរខ្លាចបងវាស្ដីឲ្យបងប្អូនខ្ញុំអត់ដូចគេទេខ្ញុំតែហៅគេអត់កំដរខ្ញុំកំដរខ្លួនឯងខ្ញុំមិនទៅភ្លើណាឯងមុនលេខហៅខាងមាត់សែតអីទេងាប់ហើយតែយូរអត់មានសែតជាមួយទេឯងយប់វិញអញ្ចឹងទៅសួនណាហាចង់ទៅសួនចង់ទៅសេតនៅសួនចង់ទៅលេងសួនចង់ទៅឡាយពីរអ្នកដើរលេងក្នុងសួនណាមែនទេ100អ្នកដើរលេងដល់ដល់ពេលមុនដងប100អ្នកណាអមុនដងពីរអ្នកសិនពីរអ្នកអីយ៉ាដើរលេងក្នុងសួនកិច្ចការជែកនួនកាក្រាងងារដល់ពេលរៀនយូរតិច
20នាងដើរលេងក្នុងសួនកិច្ចការចែកងុនការក្តាំងងារបងចាំអូនអមឡើងទៀតដល់ពេលឲ្យទៅ20នាងដល់ពេលក្រោយមកក្រោយមកហត់ទេក្រោយមកក្រោយមកអានឹងបន្ទាប់ពីបាន20នាងរួចហើយណា2ម៉ោងក្រោយមក100អ្នកបកាច់បកិនក្នុងសួនអាខ្លះអួតអាខ្លះអួតអាខ្លះបាក់ដើមចេកនួនដើមចេកឈឿនបងចាំអូនផងអូនយាត្រាព្រោះតែអើយស្រវឹងប៉ែតឯកជនក៏មានដែរហាយហេឡូអូនសម្លាញ់ចិត្តបងរត់ថានៅណាបើអូនដួតបានហ្មងមកលីអូចឹងដួតបានទីបងជិះផ្ទះបត់អឺអីគេបងអូនលេងបេហើយអូអូនឡាញបេហើយទៀតយកមើលលហោចឹងមកគេអង្គុយអាណិតអូនណាគេបៃអូនអូសាហាវណាស់លោកអើយដួតបានទេណាមកមូលីចាដួតបាននេះបងនឹងដួតបាននេះបាទនិយាយទៅបងប្អូនទាំងអស់គ្នាគាត់ស្គាល់បាត់បងកាលពីមុនតាមអើយឲ្យតាមណោះចាឥឡូវបន្តពីតាមអើយតាមឥឡូវមកដល់ច្អូនឡើងប្តីហើយហ្នឹងធ្វើអូនឡើងប្តីហើយហ្នឹងស្គាល់ហ្មងពីម្ពឹងទៅកំពង់ឆ្នាំងបងនឹងគាត់ហ៊ានទៅដោគឺរឿងដោគឺយំហ្មងងងអូនេះសវត្តីចូលមកគេថាក្នុងបូរីសុកសានហួសខ្លោងទ្វាវត្តកំពែងចំងាយ100ម៉ែត្រផ្លូវទី2បាត់ស្ដាំ200ម៉ែត្រអាយច្បាស់ម្លឹងម្លឹងអាអូនណាអញមិញវិញពេញហ្នឹងចូលស៊ីកាទៀលសិនតាសួរគេទៅមិនគេដឹងតែនិយាយទៅបងប្អូននៅមិនថានៅតែខណ្ឌកៅហ្នឹងទេខណ្ឌគ្រប់ខណ្ឌទាំងអស់ក្នុងទីក្រុងភ្នំពេញក៏ដូចតាមខេត្តមានគ្រប់ខេត្តគ្រប់ក្រុងទាំងអស់និយាយទៅបានបោះសសរអូនេះស្កាលមនុស្សតិចនេះមិញមនុស្សច្រើនមែនតើហើយគេប្រាប់ថាឲ្យទៅហូបបាយសិនយ៉ាងមកទៅអើយើងនឹងក្រៅគេចុងយ៉ាងមកទៅហ្នឹងយាយមែនស្រស់ចែងចាំងឯហ្នឹងពណ៌ក្រហមចាពណ៌ក្រហមនេះធ្វើឲ្យយើងនឹងចិត្តយើងនឹងរីករាយចាំខ្មៅហ្នឹងមែនទេមុខយើងមិនមើលមិនសុំអូមុខចឹងអីបើគ្នាសក់វិញស្គមចឹងអីចឹងបងគេថាស្គមគូមួយធាត់ខ្ញុំធ្វើតែម្ដងនេះគឺឃើញអីគូតែឡើងសាក់ទៅកពតអូយដូចទេណាដូចមានតែទីវីដូចមានតែដូចចឹងដូចដូចអត់ដូចដាក់អូអានេះដូចអាកូហ្វីណាកូហ្វីកូហ្វីយ៉ាអេថតវាទៅអីកូហ្វីកូហ្វីយ៉ាអីម៉េចទៅទៅមកតែអញចេះទៀងចាញ់ស្មារបស់អញកូហ្វីកូហ្វីយ៉ាអឺសុំទៀងតែយ៉ាងស្រួលមកលុយថតទៀងមិនតកាត់ទៀងឲ្យមកកាន់លុយវេទិកាកូហ្វីកូហ្វីយ៉ាស្លាញ់មានធីមអបអរច្រើនកូនមានស្លាញ់ដូចគ្នាមីញោមថ្ងៃបើអាចជួយអីបានជួយហើយប្រជាជនខ្មែរយើងគ្នាខ្លះគ្នានៅហ៊ាននៅខ្លាចនៅភ័យហ្នឹងអត់ទៅមានចិត្តក្លាហានភាគច្រើនគឺគាត់ចេះតែម៉ែឪចេះតែខាត់ចឹងបានម៉ែឪយើងកុំខាត់កូនពេកចាតែខាត់កូនពេកទៅជាគក់ទៅជារឿងមួយថាកូនភ័យពេកទៅជាលែងហ៊ានធ្វើអីសួរអីទាំងអស់ចាអ្នកខ្លះហើយកុំទៅប្រយ័ត្នអ្នកពាក្យអប្រយ័ត្នហ្នឹងគឺខ្ញុំវិញណានៅក្នុងគ្រូក្បាលខ្ញុំណាគឺមានពាក្យប្រយ័ត្នចឹងរហូតតាំងពីតក់ហ៊ានធ្វើអីឯងកុំហែលទឹកប្រយ័ត្នលងងាប់អត់ហ៊ានហែលទេអត់បានចេះទោសប់ថ្ងៃកុំឡើងដងកុំឡើងថ្នោតប្រយ័ត្នធ្លាក់មកងាប់ហើយលឺសូតងាប់លែងហ៊ានឡើងបណ្ដោយហើយកុំទៅក្រោយនោះប្រយ័ត្នខ្មោចលងរត់បាសសក់ងាប់អានឹងខ្មោចលងងាប់ណាស់ងាប់ទៀតគឺថារហូតនិយាយទៅគឺរហូតហ្មង
សំនាងល្អខ្ញុំក្លាហានបានប៉ុណ្ណឹងខ្ញុំនិយាយខ្ញុំនិយាយមែនបងប្អូនខ្ញុំក្លាហានបានប៉ុណ្ណឹងគឺក្រន់បើខ្លាំងមែនទេចាបងប្អូនហើយបើកូនខ្ញុំវិញមួយណាក៏អត់ខ្លាចដែរហើយខ្ញុំបើថាខ្មោចវិញប្រឡាចកូនវាខ្លាចខ្មោចវាខ្លាចខ្មោចកូនឯងមិនបាច់ខ្លាចទេកូនខ្មោចនៅលើអាវកូនឯងឯណារូបតុក្កតាហ្នឹងក៏ខ្មោចដែរអីទេវាចេះខ្លាចទេដេកនៅជាប់បន្ទប់អាសនៈនឹងជាមួយនឹងជាប់បន្ទប់អាសនៈហ្មងគឺអត់គេខ្លាចខ្មោចទេស្កាយអីខ្មោចឡងអីឡងតើសំខាន់ជាងគេសំខាន់ឯងដេកចាលោកគេកាន់ខាពេលតមេចូលចិត្តមើល লাই មីងចាបានសើចអរគុណច្រើនកូនជួបបងនៅការក្មួយ7ឆ្នាំមុនឥឡូវស្អាតជាងមុនទៀតតែសាមូឈីពើទិញមូឈីប្រើមកឈុត85ឯងឈុតព្យាបាលមានលេថ្ងៃមានលេយប់មានម៉ាស់មានហ្វមអូយពីតុនស្បែកមកអូនហើយឥឡូវក្តៅអញ្ចឹងត្រូវតែប្រើ skin care វាច្បាស់លាស់អូនអស់លុយទិញ skin care គ្រាន់បើយើងអស់លុយទិញវិយាផកណោះនឹងឯងទិញវិយាផកក្តៅក្រហល់ក្រហាយភ្លេច lip skin care ចាស់លើដើមអត់ទេអញឈប់ផកហើយអញឈប់ផឹកហើយអញប្រាប់ហើយតាអញប្រាប់ហើយចាសុំផឹកថ្ងៃនេះជាលើកចុងក្រោយឲ្យមុនជ្រៀងចឹងណាស្អែកសន្យាថាឈប់ផឹកហើយឈប់ឲ្យលោកប្តីដៀលទៀតប្តីខ្ញុំដៀលខ្ញុំសាហាវណាចាដៀលខ្ញុំណាផឹកដៀលខ្ញុំសោះចិត្តផឹកមកជាមួយទៅពេលនេះមានអារម្មណ៍មើលនេះជាមួយទៅអូសោះចឹងទៀតហើយដល់ពេលទៅពេទ្យគាត់តែមើលហ្នឹងខ្ញុំខ្វល់ឯងខ្ញុំចាប់បាត់បងឈប់ផឹកអើយពីដៅសូដាពីដៅសូដាពីដៅអឺស្អប់ដែរមនុស្សគេហៅកំដរអត់កំដរគេស្អប់ហ្នឹងដកខ្លួនឯងមកអមឲ្យបាក់ពេកចែមូឈីតម្លៃទៀតហើយនៅឯអូននោះអត់តាន់ចោះឯពៅនិយាយតើមានចោះតម្លៃទៀតឯពៅដោយសារឥឡូវហ្នឹងអស់ទាំងមូឈីលក់ទៀតណាលេថ្ងៃមកនៅអូនចាលេថ្ងៃយកមកនៅលើលើថ្ងៃអត់តូចមកនៅយកមកទៀតនៅថ្ងៃមុនក្រែងកំងទៀតហ្នឹងថ្ងៃមុនយកតាអូចឹងហ៎អស់យកទៅហ៎ឥឡូវយកមកអស់ហើយតើហ៎នៅឯបងនៅជើងក្រោយនៅអានៅជើងក្រោយហ្នឹងនៅម៉ាស់អត់កំងម៉ាស់បានទេអ្នកខ្លះគាត់ទៅកាម៉ាស់តាតាមពិតម៉ាស់ល្អអ្នកខ្លះគាត់ជួយជិតប្រើម៉ាស់តែតាមពិតម៉ាស់ល្អខ្លាំងហ៎បងប្អូនចាំមួយខ្ញុំមកម៉ាស់ឡើងអូម៉ាស់បាត់មុនណា20ជាងម៉ាស់យកពីមុខយកពីភ្លឺមកព្រោះអាហ្នឹងវាជាតិនេះតាតែអស់ហើយគាត់ដាក់គ្រប់សពហើយគាត់ថាមីងបើកាន់តែល្អជាមួយអាឡូវេរ៉ាមីងកាន់តែនងហើយមុខសាហាវមុខអាឡូវេរ៉ាមុខចូលសាហាវពេលមុនគាត់ទៅញ៉ាំការទៅអីចឹងហើយគាត់មកតែ15នាទីអូទៅទូកពើបងចំសូដាពីដៅវាចង់មកធ្វើដល់តានេះអើហើយបើមកទាន់តែហើយមានតាញ៉ាំបានណាទាន់ទេព្រោះឥឡូវគេមានតែម៉ោងសម្រាប់អត់កើតទេតាញ៉ាំបានមាននៅណោះហ្មងហើយចាំធ្វើវល់ជាមួយមីលីជាមួយមីកតាំងឯទៅចាំធ្វើវល់នោះហ្មងទៅជាមួយស្កាយមុនស្អាតអីហ្មងទៅព្រោះអូនស្អាតហើយនោះស្កាយធ្វើដែរចូលមុននេះមិនត្រូវធ្វើនឹងហើយធ្វើអូនមកក្មេងៗឥឡូវយើងធ្វើមកម៉ាសាសិនមកធ្វើម៉ាសាសិនមកធ្វើលើក្រៅឲ្យមានអ្នកមកចាប់លេខអមមានអ្នកមកចាប់លេខមុនទៅយើងមកដល់នេះហ្មងបងនៅយូរដែរទៅបាត់មែនតែនទៅបងប្អូនបើសិនជាបងប្អូនចង់ដឹងព័ត៌មានផ្សេងបងប្អូនចូលទៅក្នុងអាផេកហ្នឹងក៏បានដែរចាផេកបានបោះសសហ្នឹងណាផេកបានបោះសសហ្នឹងអសកាត់ទេតាពិតបេឡាជាតិអឺបេឡាជាតិសន្តិសុខសង្គមហ្នឹងហើយបោះសសហ្នឹងចាបោះសសហ្នឹងគឺជាបានប៉ែតបងប្អូនបានប៉ែតណាបងប្អូនណាបានប៉ែតមិនមែនបានក្រីក្រទេបានប៉ែតយើងមានអានឹងទៅវាល្អសម្រាប់យើងទៅប៉ែតទៅអីយើងទៅណា
លើកឡើងទិញ skin care តើដែលវាមិនបានណាបើថាទៅប៉ែតគឺបានណាបងប្អូនចាទៅប៉ែតមានប៉ែតរត់ប៉ែតឯកជនខ្លះចាតើឥឡូវនេះគេកំពុងសហការគ្នាបន្តទៅទៀតហើយបើសិនមានអាបានដូចថាបើសិនបានគ្រប់នេះទៀតល្អចាគ្រប់ប៉ែតឯកជនទៀតកាន់តែល្អដែរចាបើសិនជាឧទាហរណ៍ថាយើងមានតែប៉ែតរត់ជុំការពេលខ្លះតាំងយើងតាំងគេឈឺម៉មអត់ចង់ដេកប៉ែតរត់ថានៅឃើញថាកំៅញ៉ៃៗបែបចឹងណាតាមពិតនៅប៉ែតរត់ក៏ល្អដែរមានបន្ទប់ VIP ពួកខ្ញុំទៅប៉ែតរត់រហូតអាម៉ឺនអីហ្នឹងចូលប៉ែតម៉ែអីហ្នឹងចូលប៉ែតរត់ប៉ែតកាឡម៉ែតហ្នឹងគឺមានបន្ទប់គេសម្រាប់នេះហ្មងអឺបន្ទប់ប៉ែតគេសម្រាប់អ្នក VIP ហ្មងចាខ្ញុំនៅ2ខែខ្ញុំនៅជិត2ខែទៀតបានលៀបអស់សួរឲ្យហើយទៅក្រៃមិនចោះរំលៃទុកឲ្យប្រពន្ធខ្ញុំនឹងចែអូយអូនអរគុណពៅអូយប្តីល្អអរគុណមានស្នាយអូយអរគុណច្រើនអូននៅអូនអត់ទាន់មានប្រចោះទៀតផងពៅឥឡូវកំពុងអត់មានឯវ៉ាន់ធ្វើឲ្យភ្ញៀវផងនេះពៅឯងមើលចាទៅណាដែរទៅណាដែរម៉ែមកធ្វើបានបោះសសរឲ្យព្រាយគេឃើញ caption គេទេអី caption គេយកព្រាយយកមកធ្វើបានបោះសសរនេះគេសួរមួយថ្ងៃគេសួរបងមនុស្សធ្វើបានអត់អាមនុស្សធ្វើបានតាអ្នកខ្លះសួរព្រៃធ្វើបានដែរអើបើព្រៃធ្វើបានក្នុងដូចគ្នានឹងអស់មនុស្សដឹកមកខ្ញុំចង់ធ្វើដែរចាំវគ្គក្រោយក៏បានដែរខាត់សម្រាប់ពីទូនេះឥឡូវនឹងកំពុងនាំគ្នាមកធ្វើម្សាសិននៅពេលដែលយើងធ្វើបានហើយចាំមកម្សាទៀតតែមកលើក្រោយឲ្យមានអ្នកមកឈរចាំមុនហ្នឹងហើយមកចាប់លេខមុនចាបងរៃត្រូវតែមានហើយឧស្សាហ៍ឈឺបេះដូងយំអូបងវីអូច្រឡំបងរៃអីចេះឆ្ងល់ចំពីណាគេបងរៃប្រសូតដល់ពីដើរចាំមកណែបងវីណាបងវីអីគេថាខ្ញុំអាសាឈឺឈឺបេះដូងបេះដូងមិនត្រូវគ្នាម្ដងគួតម្ដងចេះផឹកចង់ឡំងំហើយហើយបន្តខ្ញុំផឹកវិយាធាត់ទៅបងអត់ទេលេងផឹកវិយាពីកំប៉ុងច្រាស់សាច់ខ្លែមឡើង10ចានយ៉ាងហ្នឹងងប់ហើយបងសាច់ខ្លែមឆ្ងាញ់ជាងស្រាខ្ញុំដៃមែនបងប្អូនពួកនេះកុំជឿវាពេកពេលឃើញមុខវាពីកំប៉ុងឯធ្វើលែលែតែសាច់ខ្លែមស៊ីអត់តាន់វាទេណាអ្នកណាអ្នកណាខ្លះគេថាផឹកបន្លំតែពួកនេះគឺស៊ីសាច់ខ្លែមសាហាវស៊ីសាច់ខ្លែមបន្លំខ្ញុំដៃមែនចាហើយបើសិនបងប្អូនយើងដូចថាថ្ងៃណាបងប្អូនដូចថាជួបគ្រួសារខ្ញុំអញ្ចឹងសួរអស់ទៅជីវប្រវត្តិផ្សេងផ្សេងអញ្ចឹងណាបងប្អូនចាប៉ុន្មានគីឡូប៉ុន្មានគីឡូឥឡូវប៉ុន្មានគីឡូនេះសួរជាពិសេសម្នាក់នេះម្នាក់នេះកាលមកប៉ុន្មានគីឡូ43ចាឥឡូវ60អូល្អកូនដូចអញកាលមុន42តែឥឡូវ60ដែរកាលមុនខ្ញុំ42បងប្អូនកាលនៅក្រមុំកាលនៅក្រមុំមកផ្ទះខ្ញុំមកបងទទួលបានទទួលបាយមួយពេលអើយអូនសំឡាញ់អើយអត់តមានពេលទៅឯងពៅឥឡូវរវល់ហ្នឹងឯណាចាញ់ពីហ្នឹងទៅទៅធ្វើអតញ្ញាបានតញ្ញាបានហួសសុពលភាពចាញ់ពីធ្វើអតញ្ញាបានមកមកផ្ទះមកផ្ទះហ្នឹងមកថតចាថតតបតែងខ្លួនថតជាវីដេអូ review ពី Muchi ចឹងទៅចាហើយចាញ់ទៅប្រសិទ្ធទៅដល់ប្រសិទ្ធហ្នឹងមើលផ្ទះមើលសបែងចេះធ្វើផ្ទះនៅប្រសិទ្ធហ៎មើលរួចហើយបានត្រឡប់មកវិញមុខទឹកហាត់ប្រានហាត់ប្រានហើយត្រឡប់មកវិញមុខទឹកម្ដងទៀតដេអូយភ្លេចម៉ាសាភ្លេចម៉ាសា
អត់ទេផ្លេចម៉ាសាអត់ទេអញម៉ាសាបេះដូងអូម៉ាសាអរិយមួយទឹកពេលប្រហាត់ប្រានហើយមួយទឹកហើយម៉ាសាបេះដូងម៉ាសាបេះដូងហ្នឹងដែរម៉ាសាត្រូវម៉ាសាមាត់នេះនឹងដាច់ហ្នឹងមែនជាក់មុខទូតកោនេះវាជាក់មុខអញខ្លាចតែបងឲ្យបញ្ចោតាមឡាយទៀតនេះកំពុងមើលហេងសយអញសង្ស័យបញ្ចោតាមឡាយទៅលើមាត់អញខ្ញុំចិត្តអស់បងសសដែរហើយបងខ្ញុំចិត្តខ្ញុំនឹកខ្ញុំនៅចិត្តបងសសដែរបងអូអូខេអូនឯងមកធ្វើឲ្យហើយតិចអ្នកចិត្តនឹងអត់បានធ្វើចាញ់បងអ្នកឆ្ងាយអ្នកខ្លះគេថាអូបងខ្ញុំនៅអង្គរវត្តបាយទៅអង្គរវត្តបានប៉ុន្មានដងហើយបងទៅឡើងចុង50ដងហើយដឹងទៅអង្គរវត្តដើរឡើងគ្រប់ប្រាសាទទាំងអស់អើនៅណាក៏ដឹងដែរក៏ស្គាល់ដែរងាប់ខ្ញុំនៅអង្គរវត្តឡើងចិត្តមកជីវិតខ្ញុំຕ້ອງបានទៅទេបងហ្នឹងហើយគេថាចេះអ្នកដែលចិត្តបំផុតហ្នឹងគេថាអ្នកចិត្តសាលាហ្នឹងគឺល្ងងវិញឯងខ្ញុំប្រាប់អ្នកដែលនៅចិត្តសាលាទៅយឺតមករហូតចាខ្ញុំនិយាយមែនហើយអ្នកដែលអាងស្រះគឺក្នុងទឹកពីងអត់មានទេខ្ញុំនិយាយមែនភាកច្រើនចាភាកច្រើនអត់មែននឹងបងមែនហ្នឹងហើយអ្នកក្រោយហ្នឹងដើរសល់អាអ្នកក៏វិញដើរសល់នោះដើរកដានអា3អ្នកហ្នឹងជាតាមួយមុខហ្នឹងហើយអា2ក្រោយនេះគេមិនជាហ្មងទេ4ហ្នឹងມັນតំបងហ្នឹងហើយມັນព្រមអាឌីដើរជាមួយវាសួរខ្ញុំមើលឆ្លាមអីគេទេគេស្អីគេមិនទេអត់ជាផងនិយាយទៅនៅមួយហាងសាច់ឆ្កួតមែនបងនៅនៅមួយបងសាច់ឆ្កួតតែជាតែអត់ទេនិយាយពីរនាក់ហ្នឹងទេអញនិយាយពួកឯងតែមនុស្សនៅមួយបងអត់ទេល្អជាតែយីម៉ៅល្អជាតែឯងទេវីអកំសៀងអីហ្នឹងណាស្ដាប់ពីដោម្ដងនៅដែរឈរសោចអញឃើញហ្មងមកស្ដាប់ពីដោឈរសោចចឹងតែអូនចាប់បដោស្ដាប់ពីដោសៀងណែបងសៀងអាសៀងអត់ទៅពេលខ្លះឃើញយំពេលខ្លះឃើញសើចតាមនេះដែលបែបចង់កាត់តាមលេដែរមើលទៅចានិយាយត្រូវ100ពិន្ទុមែនតាអ្នកខ្លះនៅចិត្តកន្លែងមិនសានតាមដែរបានទៅទេដូចខ្ញុំអត់ទេកុំឲ្យគៀលអ្នកប្រសិទ្ធថាមិនសើចដែរស្គាល់ប្រសិទ្ធអត់ទេខ្ញុំឡើងឲ្យចောက်ខ្ទេចខ្ញុំឡើងខ្ញុំស្គាល់កន្លែងណាមានដើមអឺព្រិចប្រមាណដើមមានដើមតមុងកន្លែងណាមានដើមអឺស្លឹកហ្នឹងនិយាយទៅតែកន្លែងរបស់ស្លទេខ្ញុំនិយាយទៅកន្លែងណាមានអ៊ំម៉ាល់កន្លែងណាមានឃុំខ្ញុំដឹងទាំងអស់ចាខ្ញុំដឹងព្រោះខ្ញុំកុំឲ្យគេថាយើងនឹងនៅកន្លែងតំបន់កំសាន្តដល់បានទៅកំសាន្តចឹងនិយាយចឹងណាចាចាយអើយសុទ្ធតែក្ហមមកឈុតធំចឹងបានមេឃក្តៅចឹងអូយបើនឹកជឿហ៎វាមិនដាណាមេឃក្តៅដល់សារអាវឯងហ៎បើបោកាច់កុំចេះតែនិយាយផ្ដេផ្ដាសនៀតនៅណានៀតអូនេះតែនិយាយពីថាគ្នាតាំងបញ្ចូលធំត្រីរាជការមកគ្នាដូចថាគឺមិនដែលបានទៅណាទៅណីទេមិនដែលមកដានមកលេងបងទេនិយាយមែនបងអូនចង់ឲ្យបងចេញដេញតាខេឲ្យស្ដាប់មួយបាត់តិនតិនត្រំតិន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 ត្រំតិនតិនសិនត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 ិនអស់ហើយទៅទិញមកណែជិះរុំមកណែទៅទិញណែទៅទិញមកឲ្យគាត់យកឲ្យក៏បានណែអេមានស្នាយយកទឹក5ដបទឹកត្រជាក់5ដបមកឲ្យដបទូចអូតើស្នេហ៍ជនខ្ញុំនៅក្រៅហ៎ខ្ញុំចាំអួតទេខ្ញុំជិះមកហ៎បងខ្ញុំតើអម្ដងម្ដងតែពេលប្រុសបោកអឺមែនតាអូនៅហ៊ានមានមុខមកខមមិនអញទេនិយាយមែនអូយសុំទោសអរគុណបងអូនអញប្រាប់ទៅបងហ៎បងព្រៀបដូចជាអញ្ញាកដាចឹងគាត់និយាយត្រូវអឺមែនអញទេហែងហ្នឹងគ្រឹមម្ដងឈួតឈួត
ម៉ែណាពេលប្រគិលម្ដងម្ដងខ្លាំងចឹងវាមកតែយើងមកផ្លែតែវាទៅវិញធ្វើមិនដឹងទៅវាធ្វើដូចដល់យើងហ្នឹងដូចកន្លែងយើងហ្នឹងកន្លែងរេញវាយ box CTN អញ្ចឹងណាពេលវា stress វាមកទៅមកម៉ោងឲ្យវាទៅវិញមិនទៅបបោមាត់ជាងសានម៉ៅអូននិយាយមែនបបោមាត់ក្រហមជាងសានម៉ៅហើយគេពីពុកឡានក៏ក្រហមមាត់ក៏ក្រហមហើយនឹងអាវក៏ក្រហមដែរអស់ម៉ែបងអស់ម៉ែបង1 2 3 4 5កូនអ្នកក្រហមអ្នកក្រៅក៏ក្រហមដែរឃើញអត់ក្រហមទៀតនិយាយមែនឈប់ពូជនឹងបើអត់ក្រហមអត់បានអើមើលមែនក្រហមទៅស្អាតណាស់ចៅមកនឹងសបកភ្នែកក្រហមណាអើអស់ម៉ែអស់ហើយឲ្យបានក្រហមវាយកលើលើបងមែនវាយកលើលើទៅវាអត់មានក្រដាស់ជូតមាត់ជូតវិញទៅវាទៅចុះអើយប៉ណ្ណឹងទៅមានណាមើលឯងផងនោះអីបាយទៅវិញបងថាខ្ញុំប្រឹកមិនចេះអីធ្វើខ្លួនទៀតណាយោអាខំប្រឹងម៉ែណាយោទៅវិញទៅបាច់ដេញនឹងមាត់ទេបងផ្ទះខ្ញុំក៏មានតខេដែរមកអូយអូនចម្លាញ់ហើយចាំហើយចាំពេលក្រោយអត់ទេបងមានហើយបងមានហើយបងមាននេះចាពេញតាចេញមកនៅម្ដាយអត់ទេនៅឯកូនជះកម្ដៅដល់បាត់ដបងចាយនៅនោះម៉ានដឹកក្រេអូននៅណេះម៉ានដឹកក្រេដឹកក្រេនេះម៉ានដឹកក្រេហ្មងម៉ាននេះអាម៉ានអង្សាដឹកក្រេ35ហ្មងឯហ្នឹងហ៎35ហ៎អង្សាតាបញ្ញាណែណាបញ្ញាមីបញ្ញាណែឥឡូវរងហើយឥឡូវសាច់ឈាមនឹងឯងនៅប្រសិទ្ធឥឡូវហ្នឹងហ៎មីបញ្ញានិយាយពីថាកូនខ្ទើយខ្ញុំនេះគឺថាអូយនិយាយពីថាអស់ស្ទះតែហ្មងនិយាយមែនបងប្អូនចាគ្នាតស៊ូណាផឹកស៊ីបានប្រុសឈ្មោះទៅផងនោះទៅខ្ជើញ៉ៃហ្នឹងហើយដូចកូនថាបងប្អូនខ្ញុំមួយមួយស្រាញ់ចឹងបងប្អូនចាពេលណាបានមានប្រុសឈ្មោះអីហ្នឹងគឺថាអូយមកអង្គុយផឹកឯងផឹកឯងអួតស្អែកឡើងក៏ខ្ចោលផឹកទៀតអូយនិយាយមែនដល់បែកម៉ាត់ចាតើតើចិត្តបាត់ឡាយឯងបានធ្វើឯងរកកន្លែងដាក់ឲ្យត្រឹមត្រូវអូខ្ញុំមិនទេខ្ញុំចាចុះតាជាក់ហើយឥឡូវអឺល្អនៅក្នុងម៉ានឥឡូវអុយវាស្អុយថ្ងៃផងអីហងអឺសួស្ដីអូនសំឡាញ់ណាណាសុខសบายទេបើ41អូយនៅបាត់ដបង41ទៀតអូនៅណេះ45អូ35នៅណេះ35ឯងបើនៅណេះ35ឯងអញ្ចឹងបានថានៅពេលដែលបងប្អូនយើងគាត់មានបញ្ហាមុនជាប់ទទួលលំហ្នឹងដោយសារអីដោយសារតែយើងហ្នឹងគឺវាក្តៅពេកដល់ពេលក្តៅអញ្ចឹងពេកទៅហើយយើងដើមមិនសូវបានទទួលមួអីអញ្ចឹងទៅហើយណាមួយអាមេរោគហ្នឹងវាបោកសំជាមួយនឹងញើសយើងបែកមកទៅអើណាត្រូវគ្នាល្មមអញ្ចឹងនិយាយអញ្ចឹងណាជាតិបងចាជាតិអើយជាតិចាជាតិអើយជាតិចាតែក៏អាឆេនជាតិអើយចៅឡងជាតិណាហើយតាំងដល់ពេលអញ្ចឹងទៅយើងប្រើលេការពារកន្លែងថ្ងៃអត់បានល្អទៀតចប់បណ្ដោយចាលេការពារកន្លែងថ្ងៃខ្លះបាន12ម៉ោងឯអ្នកទាំងអស់គ្នាតើបើលេការពារកន្លែងថ្ងៃមួយឈីបាន8ម៉ោងចាបាន8ម៉ោងចាហើយបើសិនជាបងប្អូនទិញមួយឈីយកទៅប្រើទាំងឈុតទៀតកាន់តែល្អពីព្រោះឥឡូវហ្នឹងគឺវាស្ងួតដល់ពេលវាស្ងួតអញ្ចឹងទៅយើងហ្នឹងមុខយើងក៏ប្រើសេរ៉ូមហើយប្រើលេការពារកន្លែងថ្ងៃបន្ថែមទៀតអានឹងក៏ល្អចាកាន់តែល្អចាសម្រាប់ស្បែកមុខខ្ញុំគឺខ្ញុំប្រើអញ្ចឹងហើយបាទខ្ញុំដាក់ BB cream អីចឹងទៅហើយបាក់ម្សៅដាក់អីចឹងទៅតិចតិចចឹងទៅគ្នាកុមារី5ឆ្នាំចាប់ក្រងសក់តិចតូចអីគេ
មកយមៅហ៎ទៅយញោមអូយធម្មតាគេឃើញមុខចាស់ពេកហើយម៉ែចាសំខាន់ជាងគេឥឡូវហ្នឹងមុខគេក្មេងហើយកាលនៅសៀមរាបមុខរៀងចាស់តែឥឡូវបាននៅណេះដោយថាបានមូឈីបានអីចឹងទៅគេលៀបហ្វ្រីហ៎លៀបហ្វ្រីចាប៉ុន្មានក៏បានដែរចឹងចឹងថាប៉ុន្មានតោនក៏បានដែរគួរស្រើបងូតចាឡងឈុតប្រើសាក់4ខែងូតមូឈីតែមុនមុនអត់ហ៊ានឯលៀបលៀបឥឡូវស្រើងូតចាងូតមូឈីបងអស់ហើយអស់ហើយឥឡូវលេមុខប៉ុណ្ណាបបានលេខ្លួនទេដល់ទេវីមួយអូចិត្តដែរចិត្តបានហើយមិនមានលេខ្លួនមួយទេជីវិតខ្ញុំរាល់ថ្ងៃនេះគេខ្ញុំបែកនៅលើក្លោលេហ្មងក្លោលេមានប្រាក់ហ្មងហីមែនមិនធ្វើអស់លុយស្លេទីងលេហ្នឹងហើយនៅលុយទីងលេដែរអរេតិចចាញ់ហើយលេខ្លួនណាលេខ្លួនទៀតអូហើយជីវិតនៅតែខាងខ្ញុំ44អស់34អស់34អូខេអូខេតាសម្រាប់បងប្អូនយើងដែលចង់បានមួយឈីកំភ្លេចណាបងប្អូនណាចាចូលផេកមកចាហើយបងប្អូនចង់មកធ្វើបានបោះសសរដូចពួកខ្ញុំមកតាមក្រុងតាមខេតចាតាមខណ្ឌរបស់យើងរស់នៅហ្នឹងបងប្អូនធ្វើទៅអាហ្នឹងបានពេទ្យទៅបងប្អូនមិនមែនបានក្រីក្រទេចាបានក្រីក្រផ្សេងចាបានក្រីក្រផ្សេងបានពេទ្យផ្សេងបងប្អូនបានពេទ្យហ្នឹងគឺបោះសសរហ្នឹងហើយចានិយាយច្រើនណាកាតឿណោះលេងរតនៈប៉ណ្ណជឿឲ្យហៅសង្សារសិតហៅសង្សារសិតកតឿអញបើប្តីអញហៅតែកតឿប៉ុណ្ណាអញលេងហ៎យកតែនិយាយមែនតែនេះគេនៅសង្សារឯនៅភិញភិញឡើយឯមើលដល់ពេលដល់ពេលខ្លាចទៅជាប្តីប្រពន្ធមិនដឹងថាមកជើងដល់ដល់កយកមិនយកមិនសោះមិនឃើញបែកមាត់ទេសសារស្រីសសារចេះរៀងគេឡើងស្អាតឡើងស្លីមឡើងស្វែលអត់ផ្លប់ទេយប់ឡើងផាច់ហ្មងកែបន្តិចមើលហ៎ចុចអានោះបើកវ៉ានអាណាមានចង្វាក់វាជាងគេចង្វាក់ស្វាបើកបានបើកបើកបើកមិនបែកណែចង់បានថានោះប្តីអត់ចេះថ្នមទេដល់ពេលទ្វាថ្នមចូលក្នុងដើករ៉េគេវាស់ភ្នែកតើម៉ែអើដើករ៉េគេវាស់ភ្នែកកូនបើមកសួស្ដីមកណាកូនបើកូនបើញ៉ាំណាតាចាសម្រាប់បងប្អូនយើងដែលចូលចិត្តអឺគ្រួសារខ្ញុំកុំភ្លេចឡាច់ភេកពួកខ្ញុំម្នាក់មួយម្នាក់មួយផងព្រោះថាពួកខ្ញុំនឹងគឺសិតតែជាអ្នកលក់មូឈីទៅបីទៅច្រៀងទៅរំគេថាគេថាឲ្យមិនក៏នៅតែក្រាស់លក់ដែរបងប្អូនបើមិនលក់វាអត់បានលុយចូលកប៉ៅទេអត់បានជីវភាពធូរធារទេលក់ចាប់បានទេពួកចាប់ហើយមានអីទៀតចាហើយតែពេលណាយើងទៅច្រៀងបដាយើងលក់បដាអញ្ចឹងទៅវាមិនល្អចាវាមិនល្អមកហ៎មកហើយកូនបើមកហើយកូនបើមកហើយមកហើយអូកូនបើលោកអើយអុយក្តៅខ្លួនទៀតអញក្តៅខ្លួនហើយម៉ួយក្តៅខ្លួនហើយណប់អូយអូយសើគេសើទៀតអាយ៉ាឈុតគេដល់កូនណាឈុតគេឈុតឈុតគេដូចមនុស្សដូចកលាស់ហើយហ្នឹងចាំកូនមែនកូនអាយ៉ាអាយ៉ាលេងមកយាយម៉ៅសិនហើយលេងមកយាយម៉ៅសិនណាចាក់នំកូនឈឺទេកូនសើឈឺអត់កូនកូនឆ្កែអែអែអែគេធ្វើអែអាយ៉ាអាយ៉ាអាយ៉ាអាឈឺមែនដាឆានអមអមហៅអូនណាកូនចូលអាចូលគេថាគេបានមកនេះនេះនេះណាគេថាគេមានតែម្នាក់ឯងណាតែចឹងគេចូលគេ
ឈឺតែអត់ចេះយំទេលោកអើយចាក់ថ្នាំមិនក៏យំដែរអាយ៉ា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 ចេះនិយាយនិយាយជាមួយណូតំកើតសោះហ្នឹងណាអ៊ំមែនអ៊ំណែគេមែនអ៊ំណែគេអាយ៉ាអាយ៉ាគេចង់មើលគេមើលគេមើលគេឆ្ងល់គេអ៊ំអាយ៉ាអាយ៉ាអាយ៉ាបាត់ធ្លាប់ឃើញមកទៅធ្លាប់ឃើញណាបាត់ធ្លាប់ឃើញបាត់ធ្លាប់ឃើញណាចំណាំមុខបាត់ធ្លាប់ឃើញមើលមុខអត់ដាក់ជិះមើលមុខអត់ដាក់ដូចធ្លាប់ឃើញនៅណាទេអេអាយ៉ាអាយ៉ាខានឆានអីថយអត់ថយថយមកកាទើងថយមកអត់ទាំងថយមកកាទើងថយមកថយក៏ថយមកទើងថយមកជីមកក៏ទាំងមកយ៉ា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 នៅណានឹងអ្នកបងអឺអូនសម្លាញ់អមជីវ៉ាបងនៅកន្លែងនេះបេឡានេះនេះនេះកូននេះនេះនេះបងមកធ្វើបានបោសសរឲ្យព្រាយបងនេះនេះអូននេះអឺបេឡាជាតិសន្តិសុខសង្គមនៅអឺធ្វើបានបោសសរនៅនេះបើនៅស្អីគេនៅអឺខណ្ឌបង្កោសាខាខណ្ឌបង្កោបើនៅសាខាខណ្ឌបង្កោបងមកធ្វើបានបោសសរឲ្យក្រុមការងារអូនអើយក្រុមការងារហ្នឹងហើយបងប្អូនបងឥឡូវមនុស្សឡើង40នាក់អស់ពួកបង40 50នាក់អស់ប៉ុន្តែឥឡូវហ្នឹងយើងមកធ្វើនេះសិនមកធ្វើតែប្រមាណអ្នកសិនមកធ្វើបានប្រហែលជា20នាក់ឯប៉ុណ្ណេះឯងចាតែប៉ុណ្ណឹងសិនដល់ពេលទីទៀតចាំធ្វើទៀតចាំនាំក្មេងៗមកធ្វើទៀតអូនឆ្លើយបាទមួយអូយនៅណាបើឃើញអូនឯងសុបាយរហូតអមជីវ៉ាជូនពរអញយុវែងយឺនយូរមកយាយធ្វើអីហើយគេធ្វើអីហើយគេឲ្យយើងឡើងទៅមែនហើយក៏មិនអត់ទេមកមកនេះមកអ៊ំម៉ៅម៉ៅអាម៉ៅម៉ៅម៉ៅភីងម៉ៅម៉ៅអាភីងភីងម៉ៅជប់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 ភីងម៉ៃអាភីងភីងម៉ៃណោកអើយអាណោកណោកអើយមើលមើលមើលសួស្តីអ៊ំតាយាយពុកមីងមកកុចាំហៀបសួរអ៊ំតាយាយពុកមីងអើយអូនដាក់ឆានថ្ងៃហ្នឹងចាក់ថ្នាំអូនមកពិចាក់ឆ្នាំណាអូនមកពិចាក់ឆ្នាំចំនួន3មជ្ឈលចាំមើលឈោមតាយាយពូមីងអូយយយយយអូយយអមែនយកមកមានអីទេលោកអើយយាយយាយមើលដៃគេមើលដៃគេអង្គុយឡើងចុកឃើញអត់ឡើងអង្គុយឡើងចពៅពៅបងប្អូនកូនខាត់សរៃហ្នឹងហ៎តាំងអង្គុយតែទៀតបានហើយអូខេបងអូខេអូខេណោអ៊ំអ៊ំអ៊ំចាំហៀបសួរអ៊ំណាអ៊ំអ៊ំអ៊ំអើយអើអ៊ំយ៉ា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 អ៊ំអើយអើអ៊ំអ៊ំនៅណាអ៊ំណោអ៊ំអើយអ៊ំមកខនអ៊ំអ៊ំបញ្ញាអ៊ំបញ្ញាអ៊ំអើយអូនមិនយំទេអ៊ំអើយឃើញទេបងប្អូនចាដោយប៉ុនណាឃើញទេមកជួយលោកមូឈីអ៊ំតាំងពីនៅទូចតាំងពីកើតណាគេល្បីតាំងគេល្បីតាំងនៅទូចណាគេឈឹកកូនគេល្បីហ្នឹងគេចោះឈឹកអាកូនគេល្បីអាចោះអាចាត់រហូតណាអាយ៉ាអាយ៉ាអាយ៉ាអាកូនគេហ្នឹងអ្នកល្បីណាស្អប់ពួកអាផ្សាយខោទុកនោមនោះអត់មានអត់មានឲ្យអូនឲ្យច្រើនច្រើនមកអូនទិញតាក់តោអីអត់ទេឲ្យអូនថោកពេកអូនមិនឲ្យឆាយឲ្យទេចាបងប្អូនគេឲ្យថោកពេកឲ្យថោកពេកចឹងខ្ញុំអត់និយាយរួមទៅខ្ញុំអត់អត់ឲ្យផ្សាយហ្មងមើងងាយគ្នាពេកគ្នាឃើញគ្នាខ្ជូតប៉ុណ្ណឹងទេឃើញទេក្មួយដល់ក្មួយខាត់សុខីមហើយលោឲ្យគ្នាថោកនឹងហ្នឹងហឹមមិនយកទេសុខចិត្ត
អត់ឲ្យផ្សាយទេណាតោណធ្វើនៅណាវិញម៉ាក់នៅនេះកូននៅខណ្ឌដង្កោកូនបានបោះសសម៉ែនាំគ្នាមកធ្វើមកធ្វើបានបោះសសហ្នឹងទៅនៅពេលដែលយើងទៅប៉ែតចាំមកណាអ្នកខ្លះគាត់ច្រឡំគាត់យល់ច្រឡំថាបានបោះសសហ្នឹងបានក្រីក្រតែមិនមែនទេណាបងប្អូនបានក្រីក្រផ្សេងចាបានបោះសសហ្នឹងគឺបានប៉ែតស្មើនឹងយើងនិយាយភាសាសាមញ្ញទូទៅដែលគេស្គាល់ហ្នឹងគឺអាសរងប៉ែតហើយពួកខ្ញុំហ្នឹងគឺមកធ្វើបានប៉ែតហ្នឹងគឺដើម្បីអីការពារចាកុំឲ្យហានិភ័យថាថ្ងៃក្រោយទៅយើងទៅប៉ែតទៅអីអស់លុយច្រើនអីចឹងហើយធ្វើបានគ្រប់វ័យទាំងអស់តាំងពីតូចប៉ុណ្ណឹងគាត់ឆ្មាប៉ុណ្្នឹងរហូតដល់ចាស់ហើយធ្វើបានហើយចូលបានក៏ពេតទាំងពេតរដ្ឋទាំងពេតឯកជនចាទាំងពេតរដ្ឋទាំងពេតឯកជនគេសហការគ្នាគេសហការគ្នាបងប្អូននេះអាយ៉ាអាយ៉ាមើលអាវមើលអាវគេមើលអាវចាស់មើលអីអីអីអបអបវៃមើលអប់នឹងតូនហ្នឹងអាយ៉ាអាយ៉ាសុបាយចិត្តមែនអាយ៉ាចាប់អមកូនថ្ងៃហ្នឹងចាប់អូអូអូឆ្លងឡើងឈួតឈួតធ្វើអស់ថាពីការអត់អត់ទេអត់អស់ឲ្យកូនអត់អស់ឲ្យកូនឯងមកធ្វើកាន់តតញ្ញាបានមួយមកបើអត់មានតញ្ញាបាននេះកូនឯងកាន់តអានេះហ៎អាអីគេអស្អីគេអស្អីគេមានអូនស្អីគេអាអាជីអអាស្អីអមអត្រាកលដ្ឋានណាស្អីអាណាអាណាអាណាអាសបត់កំណើតអឺសបត់កំណើតចាសបត់កំណើតហ្នឹងហើយធ្វើនៅខណ្ឌយើងនៅកូនកូនឯងនៅខណ្ឌណាកូនឯងទៅធ្វើនៅខណ្ឌហ្នឹងទៅបងឯងទៅដល់សួរគេទៅគេប្រាប់ហើយថានៅធ្វើបានបោះសសនៅណាស្នុកអូនស្នុកពេលយើងឈឺយើងអីហ្នឹងពេលយើងឈឺយើងអីគេមើលយើងអូនអើយគេមើលយើងណាទៅចាគេមើលយើងអាហ្នឹងអាសរងប៉ែតទៅអាសរងប៉ែតចានៅពេលដែលយើងមានអាហ្នឹងទៅវាល្អចាដូចខ្ញុំចង់បងប្អូនទាំងអស់គ្នាពេលខ្លះខ្ញុំមានអារម្មណ៍ថាអង្គបាច់ធ្វើទុកឲ្យគេធ្វើតាមពិតមែនទេគេឲ្យវិជាពលរដ្ឋទាំងអ្នកក្រទាំងអ្នកមានទាំងអ្នកមានខ្លាំងអីក៏ធ្វើទៅពីព្រោះអាហ្នឹងអាសរងប៉ែតទៅបីនៅស្រុកគេក៏គេមានដែរអាសរងប៉ែតរដ្ឋចង់និយាយថាអាហ្នឹងអាសរងបោះរដ្ឋណាអាសរងបោះរដ្ឋចាធានារ៉ាប់រងប៉ែតចាសវត្តប៉ែតអាហ្នឹងគឺធានារ៉ាប់រងប៉ែតអាហ្នឹងបើនៅស្រុកបើនៅស្រុកអាមេរិកវិញថ្មិញមួយមកក្របមកក្រប10000ណាបងប្អូនបើអត់មានអាសរងវិញគឺចប់ចាបើអត់មានអាសរងគឺចប់ចប់មកចាតែដល់ពេលយើងមានអាសរងទៅវាអស់តិចចាំអានេះអ្នកខ្លះគាត់ថាអូយនៅស្រុកគេអត់អស់លុយមិនអត់អស់លុយទេអស់លុយច្រើនណាស់ចាញ៉ាំដៃហ៎ញ៉ាំដៃហ៎ចាប់ដាំញ៉ាំដៃហ៎គេឡើងវិយូឡើងបងប្អូន300ហ៎ណាគេចិត្តបានមួយខែតែនេះមើលបងប្អូនជួយแชร์បានមួយខែមើលឲ្យគេស្គាល់ថាឆែតមើលថាឆែតអ៊ំតាយាយពូមីងមើលជួយแชร์អ៊ំជួយแชร์អ៊ំជួយแชร์អ៊ំឲ្យបាននេះមកមួយខែមើលជួយแชร์អ៊ំអូនណាឲ្យបានមួយខែមើលអ៊ំអូនណាអ៊ំអូនលក់មូឈីអ៊ំអូនផ្សាយវិបុលសសដែរនេះជួយឲ្យបងប្អូនយើងនេះឲ្យអ៊ំតាយាយពូមីងមកធ្វើបានបោះសសមកណោះគាត់ថាប្រាក់បង1ខែតាម15600ទេអាចារ្យនៅឃើញអត់ខ្ញុំធ្វើហើយនឹងឲ្យអូខេធ្វើហើយល្អធ្វើទៅយើងຕົកសម្រាប់ហានិភ័យចាຕົកសម្រាប់ហានិភ័យយើងមានហានិភ័យនៅក្នុងខ្លួនយើងព្រោះអីយើងមើលមិនឃើញទេអាជំងឺនោះវាមិនដឹងមកឯណាទេបងប្អូនពេលដែលយើងមានសម្បត្តិពេទ្យទៅក៏វាអាល្អដែរចាក៏ល្អដែរចាំនិយាយចឹងបងប្អូនណាចាក៏ល្អដែរចាចាចាណ៎ឆែនឆែនណ៎មីងមីងប៉ុនីតាមីងមីងណែណាមីងមីងណែណាមីងមើលប៉ុណ្ណាណៃដាក់លើផ្លូវទៅប៉ុណ្ណាណៃណាណាឆែនឆែនណែណាណៃណែណាឡើយមើលឆ្លើយមើល
ឆ្លោះឆិនឆិនទៅណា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 ឥឡូវឆិនឆិននៅកន្លែងធ្វើបានបោះឆោណាឆិនឆិននៅណានឹងឆិនឆិននៅណានឹងឆិនឆិននៅណានឹងយ៉ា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 មកយើងឯងនឹងដឹងសក្តីមិនបៃហាឯងនឹងដឹងសក្តីមិនបៃឯងនឹងក៏ដឹងសក្តីមិនបៃហាឯងនឹងអីក៏ដឹងសក្តីមិនហាហាហើយឯងនឹងថៃនឹងអូហៀយអាមានតែឃើញកូនក្មេងណាចាក់ថ្នាំមកអីហូហៀយចឹងតែមានអាយ៉ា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 អូយគេរូរៀងណាបងប្អូនហេអាយ៉ាអាយ៉ាគេមើលទូរស័ព្ទនេះអូយកូនដាក់គេវិញអាតូនណាទៅវិញតូនណាទៅនឹងបើតាក់តយមកទីងមកកាន់ទីងមកធំឡើងអូនឈៀងហ៎ធំឡើងឈៀងអត់ហ៎ធំឡើងឈៀងអត់អីក៏មិនហ៎ធំឡើងអូនឈៀងហ្មងហើយធំឡើងអូនឈៀងហ្មងណាហើយអូនលេងលេងទៀតណោះអឺច្រៀងហើយរាំហើយលេងភ្លេងដូចម៉ាក់ដូចប៉ាអញ្ចឹងណាអាដូចអ៊ំអញ្ចឹងណាអាហើយជួយផ្សាយមួយឈៀអ៊ំផងណាអូខេហ៎ណាជួយផ្សាយមួយឈៀអ៊ំហ่าអ៊ំលក់តាច់តាច់ណាណាអីយ៉ាអីយ៉ាអីយ៉ាដាក់បងកាយអញ្ចឹងណាហើយមានសង្ឆាឲ្យលយលយឲ្យបងកាយអញ្ចឹងណាណាហ៎ដាក់បងកាយអញ្ចឹងណាមានសង្ឆាឲ្យលយលយដូចបងកាយអញ្ចឹងណាសង្ឆាបងកាយសិតឲ្យកូនកាត់អូណោះសង្ឆាបងកាយណោះសិតឲ្យកូនកាត់ពេលរៀងអូកូនកាត់អមហិច្កាំងអូអីណោះទៅណោះចាមកដោយពូចម្រើនម្លេះក្មួយអូអានខ្ញុំអានហើយចង់ភ័យណាគេណោះខ្ញុំធ្វើរួចហើយពីអ្នកប្តី idol អូយប៉ិនណាជឿណាគេនោះខ្ញុំធ្វើរួចហើយពីអ្នកប្តី idol អូប៉ិនណាជឿប្តីខ្ញុំគេថាគេអានហើយចង់ភ័យអូយពីអ្នកប្តី idol អឺបេបេចាមកដូចពូចម្រើនម្លេះក្មួយណោះឃើញទេឃើញអ៊ំយាយទេឃើញអ៊ំយាយអត់ឃើញអ៊ំយាយអត់ធ្វើបោសសោតើបងប្រុសអូណោះឯងសុមាវតីអូខេណោះណោះបងប្អូនទាំងអស់គ្នាមើលមើលណាឆេនណាអមៃអមៃអេអមៃអេអមអមៃអមៃណាអមអំបញ្ញាអើយធំឡើងមានជ្រៃអត់ច្រើនដូចបងកាយចឹងណាហើយសភាពរៀបសារដោយអំបញ្ញាចឹងណាអត់ចេះមានជ្រៃអីណាឥឡូវយកមួយណាសភាពរៀបសារអត់ចេះមានស្រីអំដឹងហើយនឹងយកឲ្យអំបានដឹងយកមួយណាប្តីខ្ញុំសភាពបងប្អូនអត់ចេះមានស្រីខ្ញុំដឹងទេលោកអើយខ្ញុំយល់ហើយបើតែអានជាប់គ្នាទៅចង់ភាំងម៉ែណាខ្ញុំនិយាយម៉ែណាអូនម៉ែតាដៃបងសុភាពខ្ញុំនិយាយខ្ញុំសំណាងបងប្អូនគឺគាត់មានស្រីឲ្យខ្ញុំដឹងទេប្តីខ្ញុំចា៎និយាយម៉ែណាចា៎ចាយបងសសរនឹងក្មេងធ្វើបានអត់នេះតាំងពីអាទូចទីប៉ុណ្្នឹងទៅក៏បានដែរអូនហ្នឹងហ្នឹងយកមកធ្វើហ្នឹងអូនយកមកធ្វើហ្នឹងហេឡូហ្វ្រេននៅណាណាហ្វ្រេនចា៎នៅណាហ្វ្រេននៅណាហ្វ្រេនហ្វ្រេនហើយហ្វ្រេនណាប្រណៃអើហ្វ្រេនគេថាក្មេងបៀមដៃអានេះវាបៀមដៃមែនមិនអាយយកដៃចេញយកដៃចេញដើម្បីកុំឲ្យគេថាយើងក្មេងបៀមដៃគាត់ហាយកដៃចេញយកដៃចេញមិនដោះតោវិញទៅណាខ្ញុំដោះតោវិញយកវិដៃញុកជាប់មើលដៃហ្នឹងវាស្រឡាញ់ដៃហ្នឹងញុកវិញវិដៃញុកអាដៃមួយហ្នឹងជួងកាមរៀម5
ជួកាប់ដៃវាមួយនឹងវាញុកចូលហើយស្អីគេដល់10សម្លេចសង់ជួណាទៅអីសម្លេចសង់ជួណាទៅអីមើលផ្លឹកតាមមើលអីចង់យកទៅផ្លឹកផ្លឹកទៅហើយយីអមអើយអមណាអមបញ្ញាថតព្រាយតិចមើលបងចាំឃើញព្រាយនេះព្រាយអូននេះនេះកូនព្រាយចាបងប្រពន្ធទេវតានេះព្រាយអ่ะចានេះព្រាយអានេះព្រាយមួយទៀតអូនព្រាយមួយទៀតនេះព្រាយសៀងនេះព្រាយវីនេះព្រាយម៉ៅនោះប្រពន្ធលោកគ្រូឈុនលីអត់ហ៊ានថាព្រាយទេនោះនោះប្រពន្ធលោកគ្រូឈុនលីចាចាចាអូននេះកូនព្រាយអូននេះកូនព្រាយគេញ៉ែកូនព្រាយគេញ៉ែអាកូនព្រាយអ្នកកូនព្រាយកូនព្រាយអើយឈើងម៉ោយយ៉ាឈើងឈើងម៉ោយចាឈីងឈើងម៉ោយឈើងឯកឈើងម៉ោយឈីងឈើងម៉ោយអាឈើងឈើងម៉ោយឈីងឈីងម៉ោយអាឈីងឈីងមកម៉ែវាមើលម៉ែព្រាយសៅចមើលម៉ែព្រាយសៅចបងធ្វើនៅណាបងបងសសគេត្រូវកាយខ្លះតាតញ្ញាបានឯអូនហ្នឹងហើយតាតញ្ញាបានឯអូនធ្វើឬគ្រប់ខេត្តក្រុងអឺគ្រប់ខេត្តក្រុងទាំងអស់អូនរាជធានីភ្នំពេញតាមខេត្តក្នុងប្រទេសកម្ពុជាចៅដៃសួរគេទៅពៅធ្វើល្អអូនធ្វើល្អនេះឈីងម៉ោយតាឈីងធីងម៉ោយស្មានតែព្រាយដែរអូយប៉ិនជឿគប់អត់ទេប៉ុនគ្រូចិនលីតាមិនមែនព្រាយទេអាមានតែម៉ៅអីហែងអីបានព្រាយនៅទៅណាស់នៅទៅណាស់មើលណាមើលណាមើលណាដល់កណាហែងមើលណាកូនហែងអាយ៉ាអាយ៉ាអាយ៉ាឈីងម៉ោយអាឈីងធីងម៉ោយឈើងឈើងម៉ោយអាឈើងឈើងសុខសบายអត់ជូនពរសុខសบายទាំងអស់គ្នាចាសុខសบายសុខសบายអ៊ំអើយអូនសុខសบายទេអូនសុខសบายទេអូននឹងទៅមកវិបែតណាអ៊ំអើយអូនទៅមកវិបែតចាក់น้ํา3បញ្ចុលហើយចាខ្ញុំមានបសសអូខេហ្នឹងហើយមានដេនីឆាប់ Thank you អូនបងអរគុណច្រើនបងចាធីងម៉យតាធីងធីងម៉យធឹងធឹងម៉យអាធឹងធឹងម៉យណាទេវ៉យហើយអត់មួយគេងហ៎គេងតាមឡានអែតហ៎គេតាមឡានអែតឯងអឺមើលច្រៀងមើលស្រណោះវាចាបងផ្ដាំអមងស្រីយ៉ាងហើយបងអើយកំភៃស្រីមិនណាយសាវាផ្លេចពីងប្រងបងអូនថែអើយរាក់សាអើយมันអោយហើយពំងាអើយมันអោយពំងាហើយព្រួយបារម្ភអ្វីតាន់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 ទីងតាក់ទីងតុងទីងតុងតុងទីងតុងតុងពីងប៉ពីងពឹងពីងពឹងពឹងទីងតុងពឹងអ៊ីងអត់អត់អីទឹកមាត់ទៀតអត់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 កូនកែនៅវិញហៀទឹកមាត់រហូតមកវិញហាហេតុមករហូតមកវិញរ៉ាឆែនទៅណាណាបងខឹមខ្ញុំមកធ្វើបានបោះសសឲ្យបងប្អូនខ្ញុំនេះព្រាយខ្ញុំនេះចាចាបានសសសបានបោះសសនឹងគឺជាបានប៉ែតបងប្អូនមកធ្វើបានប៉ែតឲ្យបងប្អូននេះចាមកជុំគ្នាតែនៅអត់ទាន់ជុំទេណាតំបានប្រហែលអ្នកទេតំបានប្រហែលជា20អ្នកប៉ុណ្្នឹងហើយចានៅសល់50 60អ្នកទៀតហ៎ហ៎ម៉េចហ៎លោកដៃហ៎ម៉េចហ៎អាម៉េចឥឡូវនេះអាម៉េចហ៎ក្លៀនដៃនេះមេឃអត់សតុំទេមេឃណាសតុំមេឃអត់សតុំទេមេឃក្តៅតែ34 35ចា34 35ឯនៅក្រៅអត់អីទេវារៀងគ្រាន់បើជាងថ្ងៃមុនតិចអូយសូមអរគុណថ្ងៃមុនហ្នឹងដល់កថ្ងៃមុនហ្នឹងគឺថាបើសិនជាយើងងើយមុខទៅមួយផ្លែទេណាគឺឆេះយកហ្មងឆេះហ្មងខ្ញុំថាបើដាក់ប្រឡាក់អំបិលហ្មងគឺថាដូចលៀសហ្មងចាដូចលៀសបងប្អូនដែរឃើញលៀសហ៎ចា
ភក្តីខាត់បង្រៀនអូនរ៉ាឆែនឲ្យចេះឆ្លើយតបមួយអូនផងចេះតែមានមកចិត្តឆ្លើយហើយអូយបានមួយខែហ្មងដាក់រ៉ាឆែនមកមួយខែហ្មងមួយខែហ្មងអូនតែជួយពុកមីងហើយអូនប៉ាន់មួយខែហ្មងនេះយ៉ាយម៉ានយ៉ាយម៉ានអូយអូយបងញ៉ាំអីបានជ្រៀមមរស់បងញ៉ាំអីអូនបងញ៉ាំធម្មតាហ្នឹងបើចាបងញ៉ាំធម្មតាហ្នឹងបើមីអើយបានអាអេរ៉ុនហ្នឹងក៏ស្ដាច់កំពូលស្លោដែរអានោះម៉ាម៉ាំម៉ាម៉ាំម៉ាម៉ាំហានេះវិញគឺថាម៉ាម៉ាំទៀតហ្នឹងអានេះកំពូលម៉ាំទៀតហ្នឹងម៉ាម៉ាំម៉ាមីម៉ាម៉ាំយីម៉ៅលឿនអូនឃ្លានម៉ាម៉ាំអត់កូនណោះយីម៉ៅម៉ាម៉ាំយីម៉ៅតិចឃ្លានទៅអត់អីណាយំហ្មងបងអញ្ចឹងគេលេងដៃសិនណាគេលេងដៃអូគេលេងដៃសិនហ៎អូឥឡូវតោះឥឡូវ Vice Score អំតាយាយពូមីងមើលទីងតាក់ទីងតឹងទីងតឹងទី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 ងតាក់ទីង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 ពីងពឹងពីងពឹងពឹងពីងពឹងពឹងពីងបាក់ពីងពីងពឹងពឹងពីងពឹងពឹងពីងបាក់ពីងពីងពឹងពឹងពីងពឹងពឹងពីងផាក់ពីងពីងពឹងពឹងពីងពឹងពឹងប៉ិប៉ិប៉ិប៉ារ៉េប៉ិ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 ពីងពីងបាក់ពីងពីងពីងបាក់ពីងពីងបាក់ពីងពីងបាក់ពីងពីងពឹងពីងពីងបាក់ពីងពីងពឹងអាយុយអ្នកវាយស្គរមកនេះពីងពីងបាក់ពីងពីងពឹងពីងពីងបាក់ពីងពីងពឹងពីងបាក់ពីងពឹងពីងពឹងពឹងពីងពឹងពឹងពីងបាក់ពីងពឹងពីងពឹងពឹងពីងពឹងពួយចូលចិត្តណាពីងបាក់ពីងពឹងពីងពីងពឹងពីងពឹងពឹងអូយអ៊ំជើងអូនឈឺអញអត់ខ្វល់មែនកូនអញផងពីងបាក់ពីងពឹងពីងពឹងពឹងពីងពីងបាក់ពីងពីងមែនកូនអញឯងក៏មកផងមកប្រកបជាអញក៏មិនពីងបាក់ពីងពឹងពីងពឹងពឹងពីងពឹងពឹងម៉ែវាពុះមើលមកកូនវាអស់សំណោចអាកូននេះបានឲ្យចិត្តអូយចង់ចាប់មុខអីចង់ចាប់មុខអមៃកូនណៃចង់ចាប់មុខអមៃកូនណៃអូយកូនកូនណៃចង់ឈុំចង់ឈុំចាប់មុខអមណាដូចដឹងហ្នឹងហ៎អូយអូយអូយចង់ចាប់មុខមកចាប់មុខមកចាប់មុខមកលយហ៎អូយចង់ចាប់មុខចង់ចាប់មុខអ៊ំធ្វើបាបកូនក្មេងអត់មានកើធ្វើបាបឯងមិនកូនខ្ញុំឯងញ៉ក់ខ្វល់ចាសម្បត្តិធំក្មួយអីវិញបានចាកោតម៉ែវាហ៊ានខមមិនយើងវាសុំទឹកដោះគោពីយើងរត់ទៅដល់កោតម៉ែឯងហ៊ានខមមិនអ៊ំហ៎កោតម៉ែឯងហ៊ានខមមិនអ៊ំដល់ច្រើនហ៎ໄທໄທអ៊ំអត់និយាយជាមួយហ៎អមមិនយាយមួយឯកូនណៃអូយយយយយយយសោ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 តនសងនាងហងបងបាត់អូនចាំបង10ឆ្នាំបើអីយ៉ាអាយ៉ាជ្រៀងអមស្រាប់បើបងសែមស្រស់អីយ៉ាយ៉ាបងសែមស្រស់អីយ៉ាបងសែមស្រស់អីណែណែបងសែមស្រងតើបងប្រុសពូម៉ាយឬឆោមឆាយនឹងកំឡងរូបអូននៃប៉ັດជាស្ម័គ្រព្រោះវលក្ខណៈខ្មៅស្រង់បើប៉ັດបងនៃកំឡោះបើប៉ັດបងនៃកំឡោះអូនយកកំបងចង់ដៃចង់ណាំហួយអេ
អាយ៉ាអាយ៉ាហៀទឹកមាត់ហើយហៀទឹកមាត់ហើយហៀទឹកមាត់ហើយចាបងប្អូនណាបើសិនបងប្អូនអាណិតរ៉ាឆែនចាអាណិតអ៊ំរ៉ាឆែនដែលទិញទឹកដោះគោឲ្យវាចាជារៀងរាល់ពេលដែរមិនមែនរាល់ពេលទេគាត់ថាពេលខ្លះខ្លះចឹងណាចាទឹកដោះគោអីចឹងទៅចាកុំភ្លេចទិញមូឈីចាទិញមូឈីពីអ៊ំអូនណាទៅណោទិញមូឈីពីអ៊ំអូនណាអ៊ំតាយាយពូមីងកុំភ្លេចទិញមូឈីពីអ៊ំអូនណាម៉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 ាគេកូនឃ្លានទេគេធ្វើរឹកវាហ្នឹងមើលមើលណាអំភ័រអំភ័រណាអំភ័រអំភ័រណាមើលមើលរ៉ាឆែនរ៉ាឆែនគេវាយស្គរមិញគេវាយស្គរអញ្ជើញគេមិញហ្នឹងម៉ែគេប្រាប់ថាអ៊ំជើងអូនឈឺមែនកូនអញផងឈឺឈឺទៅណាកូនណាមែនកូនអញផងថៃហ្នឹងតាន់សៃម៉ាខេមបូឌា Hello អូនសុខសប្បាយបើសុខសប្បាយ Hi អូន Hello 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 HelloHello hello hello thing mo thing mo thing mo thằng mo thing mo thằng mo thing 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 mo prưng pạ cầm prưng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  prưng ya ya mo mo kê lên sao rê ya vai lên sao rê ya mơ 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 lại vai sco ha ha vai sco ha vai sco ha vai sco ông ta chỉ phụ mình mơ ha ha haកំព្រឹងពឹងប៉កំព្រឹងព្រឹងប៉កំព្រឹងពឹងប៉កំព្រឹងព្រឹងប៉កំព្រឹងពឹងប៉កំព្រឹងព្រឹងប៉កំព្រឹងពឹងប៉កំព្រឹងប្រាផោះហើយមើលវាសោចប៉កំព្រឹងពឹងប៉កំព្រឹងព្រឹងប៉កំព្រឹងពឹងប៉កំព្រឹងព្រឹងឲ្យទៅយកវាវាយស្គរវាសោចហ្មងណាកូននេះមិនចឹងហ៎ហើយដងសិល្បៈមកមកអីហ៎ហ៎ហើយដងសិល្បៈមកអីហ៎ហ៎កូនឆ្កែអាយ៉ាអាយ៉ាអាយ៉ាប៉កំព្រឹងពឹងប៉កំព្រឹងព្រឹងអូអើហើយឡើយដោបាត់លោបាត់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 អាយាយវិញប៉ប្រឹងប៉ប្រឹងប៉ប្រឹងពឹងប៉ប្រឹងពឹងពឹងប្រឹងពឹងប្រឹងប្រឹងប៉ប្រឹងពីងប៉ប្រឹងពីងពឹងប៉ពីងពឹងប៉ប៉ពីងពឹងប៉ប្រឹងប៉ប្រឹងពឹងប្រឹងប៉ប្រឹងពីងប៉ប្រឹងពីងពឹងប៉អាយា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 ប៉អាយាអាយាអូយអូយអើយមកតែលោកអើយអង្គុយឆ្ងក់នេះអត់មានអត់មានអត់មានរឿងនេះព្រោះដងនេះព្រោះដងដូចថាវិវិកវាវិវិកអីចឹងហ្នឹងអត់ទេឃើញទេឃើញទេខំប្រឹងសន្លឹងដឹងខ្ចល់ហ่าមួយហ្នឹងណាគេចង់ឧបត្ថម្ភឲ្យឲ្យថតឲ្យតែឆែនថតផ្សាយពាណិជ្ជកម្មអីតាល់តានេះតាល់តារៀងថ្លៃបន្តិចបានឲ្យចាតើរឿងថ្លៃបន្តិចបានឲ្យផ្សាយឲ្យមានពីណាឲ្យគ្នាថោកថោកឲ្យគ្នាឡើងមុខឡើងខ្ជូតប៉ុណ្ណឹងដែរឲ្យគ្នាថោកថោកឲ្យគ្នាថត់មិនកើតណាទៅណអំតាយាយពូមីងឲ្យរឿងថ្លៃតិចមកអត់អូយ៉ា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 អាយ៉ាអាយ៉ាយ៉ាអាយ៉ាអាយ៉ាយ៉ាអាយ៉ាអាយ៉ាយ៉ាគេធ្វើមុខគេអូគេធ្វើមុខគេនេះសំបើមកដល់កម៉ោង7:12ហូនម៉ោង7:12ហឹមពីងមកតាពីងពីងមកលើកនេះញុកហើយបើមកអាបើអាមិនវាយបើអាមិនធ្វើរឹកអញ្ចឹងយល់ណែបើបើបើ
អាយបាយងាប់លើម៉ែអើអានៅហ្មងបងគិតថាអីធ្វើបាបក្មេងទៀតថាបើធីងម៉ោយថាធីងធីងម៉ោយធឿនធឿនម៉ោយធឿនម៉ោយធឿនម៉ោយម៉ាំងាឡាសោចនេះខូនម៉ាំភីងផយអាភីងភីងផយភើងផយអាភើងភើងផយគេថាគេថាខ្ញុំនឹកចេះមើលកូនគេតែមិនខ្ញុំចេះមើលតែខ្ញុំមើលមិនសូវចេះថ្នាក់ថ្នមដូចគេសោចអីបើទៅនៅសោចមកអត់អត់ថយមកអត់ថយមកអត់ថយមកយាយញ៉ាំចោមទៀតយោហើយឯងវាបើតវាវាអត់ឲ្យយើងយកចាញ់វាធ្វើចាវាខំចាវាខំយកខំលេងឆេងនៅនឹងសំដៅបានផងហ្នឹងចង់លមោះថ្មីចង់លមោះថ្មីវាលមោះចាញ់លើវាចង់ដោះថ្មីហើយប៉ុណ្ណឹងសោះហ្នឹងចេះនិយាយមួយយើងពេកបាក់ពេកបាក់អ្នកទាំងអស់គ្នាចេះនិយាយណាវាចេះនិយាយមួយយើងលេងមួយយើងតាំងនៅទូចតាំងទំកាយបានមួយខែហ៎3 ខែជាងទី3ខែជាងឯហ្នឹងហើយឡើងដឹងខ្យល់ឡើងប៉ុណ្ណឹងឯហ្នឹងហ៎ចាអូនឯងជិះនិយាយមុនមួយខែហើយបងអត់ទេ3ខែកន្លះហើយអូន3ខែកន្លះហើយរចនានាំព្រាយទៀតថាឲ្យដល់សោះមួយខែជាងហើយអូខេមួយខែជាងតោះតោះតោះអូខេមកបងប្អូនមកនេះនាំព្រាយមកនេះកូនព្រាយអាព្រាយអើយអើយព្រាយអើយអាព្រាយអើយអើយព្រាយអើយគេដាក់ក្បែរក្បែរអាព្រាយអើយអើយព្រាយអើយព្រាយអើយអើយព្រាយអាយ៉ាអាយ៉ាអើយមើលណាដកកអាដកកមកដកកមកចាដកកមកដកកមកអូយវាអត់នេះទេលោកអើយវាអត់ម៉ំទេវាចង់លេងនេះវាចង់លេងនេះចង់លេងមួយអ៊ំតាយាយពុំមីងហ្នឹងហ៎ឃើញអ៊ំតាយាយពូមីងចូលមើលអូនឡើងបានអខេអាអូននឹងមានប្រជាប្រៃណាអូនហ្នឹងអាអូននឹងមានប្រជាប្រៃណាអ៊ំតាយាយពូមីងជួយទិញមួយឈីអ៊ំអូនផងអាទិញទៅបាត់មុនបាត់ជួមអាបាត់មុនបាត់ជួមចូលមើលទៅមុខបាត់មុនបាត់ជួមណាទិញទិញពីម៉ែអូនផងឲ្យអូនបានដាស់តោណាតណោអាយ៉ាអាយ៉ាអាយ៉ាអូយយអាយុយអាយុយថយមកថយមកថយមកធឹងមកធឹងមកធឹងមកធីងមកធីងមកធីងមកតាធីងធឹងមកធឹងមកធឹងមកធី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 ងមកធឹងមកធឹងមកធឹងមកធីងមកធីងមកធីងមកបងប្អូនទាំងអស់គ្នាក្តៅណាបងប្អូនណាបងប្អូនញ៉ាំទឹកឲ្យបានច្រើនហើយជាពិសេសទៀតបងប្អូនប្រើលេការពារកម្ដៅថ្ងៃហើយបើអត់ដឹងថាលេណាល្អទេកុំភ្លេចទិញមូឈីលេការពារកម្ដៅថ្ងៃបាន8ម៉ោងអ្នកទាំងអស់គ្នាមុខយើងស្មូតនិយាយរួមទៅស្អាតបងប្អូនចាជួយការពារកម្ដៅថ្ងៃបាន8ម៉ោងលេបកូរ៉េហើយបើបងប្អូនស្ងួតមុខមែនតែនទិញចាសរោមសរោមមូឈីបងប្អូនសរោមមូឈីល្អហើយ Deep Cleanser សម្លៃជូតមុខ Collagen អូយល្អណាស់បងប្អូនអើយល្អខ្លាំងណាស់ចាបងប្អូនល្អខ្លាំងណាស់ល្អខ្លាំងណាស់ល្អខ្លាំងណាស់អូក្លងណាស់អូក្លងណាស់អូក្លងណាស់ឡោអូក្លងណាស់អូក្លងណាស់ឡោអូក្លងណាស់អូអើវាទិញទឹកឯងមែនមកយកវាវានៅពងអេនជាពងញ៉ាំមីយ៉ាងឡោឆាអាយ៉ាអាយ៉ាអាយ៉ាម៉ាក់អើវាមកយកអារ៉ាឆេននឹងវិញក្តៅហ่าអត់ឲ្យទៅឯងក្តៅហ่าក្តៅហ่าក្តៅហ่าអូមអើយអូនក្តៅអូមអើយអូនក្តៅហ่าតើអមយយយយយធីងមកធីងមកធីងមកជើងមកជើងមកជើងមកបងប្អូនអើយអញ្ចឹងហ่ะ3ខែកន្លះសោះឲ្យមើលចេះងើងើមួយអ៊ំណា
មើលមើលឥឡូវមើលអ៊ំសួរសិនរាឆានរាឆានហើយរាឆានហ៎ធំឡើងធ្វើអីលេងភ្លេងលេងភ្លេងឬមកកច្រៀងឬមកកលេងកផ្លែងហ៎ហ៎អត់តែយីម៉ៅទេចឹងតែយីម៉ៅឃ្លៀននេះនេះវានៅចិត្តខ្ញុំវាមិនចង់បើទេហាមួយនឹងចង់លេងណាចាអូខេតាបងប្អូនបងធីមចាស់ទៅកាន់តែស្អាតអុយអរគុណច្រើនអូនអរគុណអញ្ចឹងបងប្អូនខ្ញុំឥឡូវខ្ញុំនាំបងប្អូនខ្ញុំមកធ្វើបានបោះសសរហើយបានបោះសសរហ្នឹងគឺជាបានពេទ្យណាបងប្អូនណាបានពេទ្យអាស្រង់ពេទ្យអញ្ចឹងបើសិនយើងមានបញ្ហាអីសុខភាពអីយើងទៅពេទ្យយើងទៅអស់លុយតិចអស់ដែរអស់សេវាបន្តិចបន្តួចតបថាយើងអស់លុយរាប់ម៉ឺនរាប់សែនមកគឺអត់ទេបងប្អូនអញ្ចឹងបងប្អូនអាចមកធ្វើបានគ្រប់គ្រប់គ្នាណាបងប្អូនណាអញ្ចឹងខ្ញុំអរគុណបងប្អូនណាដែលបានចូលមើលខ្ញុំថ្ងៃនេះហើយមកខេជាងខ្ញុំអរគុណបងប្អូនមែនតែនដែលបានចូលមើលខ្ញុំមកខេជាងនេះខ្ញុំជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានសេចក្តីសុខសេចក្តីចម្រើនចាឲ្យជួយផ្សាយតតគ្នាឲ្យមកធ្វើអាបានបោះសសរនឹងឲ្យបានគ្រប់គ្រប់គ្នាណាបងប្អូនណាចាព្រោះវាងាយស្រួលសម្រាប់យើងសុខភាពយើងណាគេអត់ចូលពេទ្យហើយទៅចូលពេទ្យដល់10000ខ្ញុំអស់ឡើង10000ជាងនឹងបើសិនមានបានបោះសសរអត់អស់ទេបងប្អូនអត់អស់លុយទេខ្ញុំនិយាយមែនចាតែដល់ពេលយើងអត់មានបានបោះសសរអញ្ចឹងយើងបង់ថ្លៃពេទ្យទាំងអស់ចាជាង10000អញ្ចឹងសម្រាប់ខ្ញុំខ្ញុំលើកចិត្តឲ្យបងប្អូនមកធ្វើបាននឹងទៅមួយខែបង់តែ15000ជាង16000នឹងទេ16000រៀលហ្នឹងណាអញ្ចឹងយើងអាចសុខភាពយើងក៏យើងគិតថាំងនៅពេលដែលយើងមានបញ្ហាសុខភាពយើងធ្ងន់ស្រាលអីយើងទៅពេទ្យទៅពេទ្យអស់លុយតាច់ចាបងប្អូនអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមើលខ្ញុំជូនពរបងប្អូនសំណាងល្អកំភ្លេចចង់បានមូឈីកំភ្លេចណាបងប្អូនណាផលិតផលមូឈីបាត់មុនបាត់ជាប់ទទួលលម្អអាចរួយបកកែស័ក្តិសិទ្ធហើយជាផលិតផលកូរ៉េជប៉ុនចាបងប្អូនទាំងអស់គ្នាជម្រាបលាណាបងប្អូនណាជូនពរសំណាងល្អអរគុណបាយបាយ